បាទសូមជំរាបសួរដល់បងបងបងប្អូនទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅថ្ងៃនេះប្រធានបတ်អឺលើកអឺចំណុចពិសេសមួយបាទអឺมันតាក់តងទៅនឹងជំងឺអីទេប៉ុន្តែតាក់តងទៅនឹងការជាសះស្បើយពីជំងឺហើយអឺ ដែលតេតងទៅនឹងដើម្បីស្វែងរកចំណេះដឹងផ្នែកសុខភាពវិបុលសុខភាពនេះត្រូវការចេះដឹងបើអត់ចេះដឹងអត់បានទេអញ្ចឹងគឺយើងមានប្រព័ន្ធផ្សព្វផ្សាយរបស់យើងហើយឥឡូវនេះងាយស្រួលมันពិបាកទេអញ្ចឹងប្រធានបត្តនឹងគឺថាលើកតេតងទៅនឹងរឿងរ៉ាវសុខភាពជាពិសេសការជិះសះស្បើយនឹងផងហើយនឹងបង្ហាញអំពីប្រព័ន្ធតុល្យយោចំណេះដឹងបាទអញ្ចឹងសូមស្វាគមន៍មកកាន់គណៈកម្មាធិការពលិសុខភាពហើយ កម្មវិធីពលិសុខភាពឧបត្ថម្ភដោយក្រុមហ៊ុន NBC ដែលមានបတ်ពីសា ਊ តជៀង20ឆ្នាំមានចំណេះដឹងគ្រប់គ្រាន់មានផលិតផលគ្រប់គ្រាន់បាទសម្រាប់ព័ត៌មានជាចំណេះដឹងក៏ដូចជាដំណាក់តំណងបងៗបងប្អូនអាចចូលមើល YouTube NBC ពលិសុខភាពបាទ NBC អឺ NBC ជាភាសាអង់គ្លេសហើយដក clear មកពលិសុខភាពអសរខ្មែរវិញផេកហ្នឹងក៏ NBC ពលិសុខភាព Facebook Facebook ឈ <laughs> <laughs> <Bye. Philippines. cười> ្មោះខ្ញុំបាទផ្ដាល់គឺ Pang Li Hou ជាភាសាអង់គ្លេសណា Pang Li Hou បាទ P A N G ហើយដកឃ្លាបន្តិចទៅ L W E H O U V បាទเพจហ្នឹងក៏ជាឈ្មោះខ្ញុំមួយទៀតគឺ Pang Li Hou ក៏ជាเพจដែរបាទហើយចំណែកเพจមួយទៀតនោះ Pang Li Hou ABC ណាបាទអញ្ចឹងเพจហ្នឹងមានប្រមាណនឹង3เพจមាន Facebook មួយ បាទហើយក៏ YouTube ហ្នឹងក៏សំខាន់ជាងគេគឺ1 EBC ពលិសុខភាពបាទពលិសុខភាពហ្នឹងក៏មានរបស់គេដែរបើយើងមាន EBC ពីមុខណាប្រយ័ត្នច្រឡំបាទក្រុមហ៊ុន EBC នៅផ្ទះលេខ266ផ្លូវលេខ150ក្រៅមន្ទីរពេទ្យលុកសំចម្ងាយប្រហែលជា250ម៉ែត្របាទតាក់ទងលេខទូរស័ព្ទ012 981125 012 015ដូចគ្នា981125ហើយ088 981125បាទនៅក្នុងស្រាប់ហើយខ្ញុំអានលឿនๆនៅសារមានមាននៅក្នុងហ្នឹងណាបាទអញ្ចឹងស្វែងរកការព្យាបាលឲ្យត្រូវប្រតិបត្តិថ្ងៃហ្នឹងអឺបង្ហាញជូននៅស្វែងរកការព្យាបាលឲ្យត្រូវអឺជាទូទៅតាក់ទងរឿងសុខភាពនេះយើងអាចសារឃើញអឺបងប្អូនប្រជាពលរដ្ឋយើងណាដែលមានបញ្ហាសុខភាពហើយហ្នឹង គាត់ស្វែងរកការព្យាបាលហើយការព្យាបាលនឹងឲ្យត្រូវអឺការព្យាបាលឲ្យត្រូវនេះវាវាវាអាចថាប្របាកដែរណាມັນមិនស្រួលប៉ុន្មានទេបាទពីព្រោះហេតុអីបានថាប្របាកពីព្រោះវាមានច្រើននៅការដោះស្រាយផ្នែកសុខភាពវាមានច្រើនមានសន្តានមានសម័យមានបូរាណមានអាហារបំពន់បាទគឺច្រើនណាស់បាទអញ្ចឹងយើងដឹងហើយការច្រើនហ្នឹងមិនដឹង មួយណាដែលបកកែមួយណាត្រូវហ៎ពុះហើយអីបានចឹងពីព្រោះម្នាក់ម្នាក់វាសិនត្រូវទាំងអស់ហ្នឹងឯងបាទសិនបកកែទាំងអស់ហ្នឹងឯងណាសិនត្រូវនេះត្រូវនោះបកកែនេះបកកែនោះអើវាសិនតែនិយាយចឹងដូចគ្នាអ្នកណាក៏ដូចអ្នកណាក្រុមហ៊ុនណាក៏ដូចក្រុមហ៊ុនណាណាអឺអញ្ចឹងវាសិនត្រូវទៅទាំងអស់ព្យាបាលហ្នឹង ដែលអត់មាននារាមួយមិនត្រូវទេណាដែរអញ្ចឹងបើកែទាំងអស់ដល់យ៉ាងទៅការដោះស្រាយវាវល់ណាអ្នកឈ្មោះហ្នឹងមិនដឹងទៅរហើយណាទៅនោះខុសនោះខុយយូយូទៅអឺវាជាបញ្ហាចោតហើយក៏លែងមានជំនឿចិញ្ចាចរបស់ដែលល្អហ្នឹងក៏អាចថាបានពីព្រោះគេម៉ៅទៅទាំងអស់សូម្បីតែមិនល្អដល់ពេលវាខុសច្រើនពេកម៉ៅអាល្អក៏ក៏ម៉ៅទៅអាក្រក់អាមិនល្អក៏ម៉ៅទៅអាក្រក់ទៅទៅទាំងអស់ហ្នឹងឯងណាអញ្ចឹងបន្តែនេះជឿមួយប៉ុន្តែ អអ្វីអអ្វីទាំងអស់គឺអឺពឹងប្អែកទៅលើចំណេះដឹងរបស់យើងដែរណែអអ្វីអអ្វីទាំងអស់គឺពឹងប្អែកទៅលើចំណេះដឹងរឿងគេផ្សាយថាត្រូវគេផ្សាយថាយ៉ាងណាអានឹងជារឿងរបស់គេហើយជារឿងពាណិជ្ជកម្មបាទជារឿងពាណិជ្ជកម្មណ៎ព្រោះពាណិជ្ជកម្មគេមិនដែលនិយាយថារបស់ខ្ញុំអន់របស់ខ្ញុំអក្រក់ទេបាទមើលមានពាណិជ្ជកម្មណាមួយដាក់តាមទូរទស្សន៍ ឬក៏តាមវឌ្ឍិយុឬក៏តាមអនឡាញអីទាំងរបស់ខ្ញុំណាអនណាស់អីណាស់ដែលមានដែរដែលមានណាស់និយាយយ៉ាងចឹងហ៎អត់ទេនេះអាអនក៏និយាយថាប៉ាកែអាប៉ាកែក៏និយាយថាប៉ាកែនិយាយទៅប៉ាកែទៅតែប្រោមទាំងអស់ឃើញទេអញ្ចឹងហើយបានថាយើងមានការលោបាណាប៉ុន្តែមិនសូវជាមានការលោបាសម្រាប់អ្នកដែលមានចំណេះដឹងសម្រាប់អ្នកដែលមានចំណេះដឹងគឺអត់សូវលោបាទេហេតុអីបានអត់សូវលោបា មានលំដាប់ដែរណាជួនកាលក៏រឿងលំដាប់ដូចគ្នាដែរប៉ុន្តែវាមានតិចណានិយាយដោយគ្ល័យថាជំនឿរបស់គាត់គឺថាខុសតិចត្រូវច្រើនបាទខុសតិចត្រូវច្រើនអឺហើយជំនឿអ្នកដែលគាត់ខ្វះចំណេះដឹងហ្នឹងគឺថាខុសច្រើនហ្មង100ខុស95%ត្រូវតែ5%ដល់ទៅពេលអ្នកចេះ100ខុសតែ5%ហើយត្រូវ95%វិញឃើញហ្នឹងចឹងហ่ะចឹងហើយបានថា អឺអ way away ទាំងអស់គឺផ្អែកទៅលើការយល់ដឹងការមានចំណេះឥឡូវនេះងាយស្រួលបំផុតក្រុមហ៊ុន EBC បានបង្កើតនៅប្រព័ន្ធផ្សព្វផ្សាយយ៉ាងងាយស្រួលមួយគឺតាមរយៈប្រព័ន្ធ YouTube ដែលបងបងប្អូនប្អូនអាចអញ្ជើញទស្សនាបាទងាយស្រួលជាខ្សែវីដេអូណាដោយមិនមែនគ្រាន់តែមានសម្លេងទេជាខ្សែវីដេអូណាអញ្ចឹងគឺបង្កើតហ្នឹងគឺយើងដាក់ថា EBC ដកឃ្លាទៅពលលឺសុខភាព EBC ពលលឺសុខភាពណែពលលឺសុខភាពណែអក្សរខ្មែរហើយ EBC នឹងជាពាក្យសាអង់គ្លេសអញ្ចឹងយើងវាយពាក្យដើមថា EBC អញ្ចឹងមកហើយដកឃ្លាទៅពលលឺសុខភាពតើអត់ដកឃ្លាអត់ចេញទេណែប៉ណ្ណោះតើកាលណាវាយតែម្ដងវាស្គាល់ហើយក្នុង YouTube ហ្នឹងណែដូចយើងមើលចម្រៀងស្ដាប់លោកទេហើយអញ្ចឹងណាអញ្ចឹង EBC ពលលឺសុខភាពនឹងជាប្រព័ន្ធ អឺផ្សព្វផ្សាយនៅក្នុង YouTube ជាពិសេសប្រព័ន្ធមិនមែនគ្រាន់តែផ្សព្វផ្សាយទេផ្ដាល់ចំណេះដឹងបាទផ្ដាល់ចំណេះដឹងនៅក្នុង YouTube ណាព្រោះសពថ្ងៃនេះយើងដឹងហើយប្រព័ន្ធ YouTube ជាប្រព័ន្ធពេញនិយមបាទប្រព័ន្ធពេញនិយមនៅក្នុងការទស្សនាអ្វីៗទាំងអស់ក៏ប៉ុន្តែអ្វីដែលសំខាន់បំផុតណាយើងគួរតែទស្សនាអ្វីដែលជាប្រយោជន៍ណាជាប្រយោជន៍ជាពិសេសរឿងសុខភាពនេះកុំ ខាងហើយសោះអាចមើលបន្តិចបន្តិចទៅយូរដូចមានចំណេះដឹងណាព្រោះចំណេះដឹងវានៅលើការរៀនហ្នឹងហើយរៀនឥឡូវມັນពិបាកទេព្រោះអវ័យអវ័យវាទំនើបអញ្ចឹង YouTube មានស្រាប់ត្បងបាទមានស្រាប់អញ្ចឹងចូលចូលទៅក្នុង YouTube ទៅវាយពាក្យថា EBC ពលិសុខភាពទៅបានហើយណាហើយចង់ស្វែងរកអីមើលទៅបាទមានច្រើនណាស់បាទខ្ញុំបាទបានបង្ហោះច្រើននៅក្នុងនេះ ណាស់ទាំងពីចំណេះដឹងផ្នែកសុខភាពទាំងពីចំណេះដឹងផ្នែកផលិតផលទាំងពីអវ័យអវ័យវេទាំងអស់គឺថានៅក្នុង ABC ពលុសុខភាពនឹងទាំងអស់បាទបងបងបងទាំងអស់គឺថាអាចអញ្ជើញទស្សនាអាចអញ្ជើញទស្សនាណាទស្សនាហើយទស្សនាទៀតទស្សនាហើយទស្សនាទៀតបាទច្រើនលឹកច្រើនសាសដើម្បីស្វែងយល់ពូចំណេះដឹងនឹងវាសំខាន់ណាស់ណាហើយអត់មានអ្នកណាជួយយើងក្រៅពីខ្លួនយើងជួយខ្លួនឯងទេការជួយខ្លួនឯងបានដោយជការស្វែងរកការជ្រើសរើស ណែដោះស្រាយរឿងសុខភាពនេះខ្លួនឯងនឹងស្រង់ហើយណែអញ្ចឹងគឺគំ plex ABC ពន្លឺសុខភាពបាទហើយបើសិនបានទូសន្នះហើយគំ plex ជួយ share តតគ្នាប្រាប់មិត្តភ័ក្តិអីផងឲ្យគាត់បានជើញមើលណែព្រោះពេលខ្លះបញ្ហាសុខភាពនឹងគឺណែងាយស្រួលដោះស្រាយហ្នឹងប៉ុន្តែដល់ពេលអញ្ចឹងទៅក៏យើងអត់បានមើលទុកឲ្យដោះធ្ងន់ក៏មានដែរហើយមួយយ៉ាងទៀតពេលខ្លះ អើអាចជំងឺស្រាលហ្នឹងប៉ណ្ណិមិនប្រមដោះស្រេចទុកហើយធ្ងន់ក៏មានដែរនេះវាចេះស្រាលនឹងខ្លាចអស់លុយនេះណាអាស្រលស្រលម៉ងម៉ងហ្នឹងអើខ្លាចអស់លុយពេលទៅស្ដាយដល់ពេលជំងឺវាធ្ងន់អស់ប្រមាណក៏បានដែរអាអស់ប្រមាណហ្នឹងជាវាមិនអីខ្លាចតែអស់ប្រមាណហ្នឹងអត់ជាណាហ្នឹងរឿងធំបាទអស់លុយអស់ឡានអស់ផ្ទះអស់លីងហើយស្លាប់បដោយហើយចឹងបានថារឿងការពៀល្មមល្មមនេះព្យាបាលឲ្យហើយណា អើកុំកុំចេះតែខ្លាចអស់លុយលុយរោបានប៉ណ្ណែសុខភាពបបាក់រោណាមិនស្រួលទេខ្ញុំមិនថាព្យືហើយព្យាបាលស្វាយរោតំណះស្រ័យយ៉ាប់ផងឃើញទេចេះតែខុសចេះតែខុយណារហូតហ្នឹងរោមិនត្រូវមិនចំហ្នឹងខាតតែលុយណាអញ្ចឹងអាលមមមកដោះស្រ័យឲ្យណាអានឹងសុំប្រាំផ្ញើព្រោះខ្ញុំជួបច្រើនហើយអ្នកខ្លះថាខ្ញុំនៅ តែនិយាយដូចໂດຍថាមិនទាន់ប្រឹងដោះស្រាយទេទុកឲ្យដោះធ្ងន់ណាស់ហ្នឹងមានស្ដាយលុយស្ដាយលុយណាលុយរោបានគុំភ្លេចណាយើងមានកម្លាំងកាយកាងារអញ្ចឹងទៅរោបានតែឈឺឲ្យពិបាករលុយឲ្យមិនស្រួលទេបាទហើយយើងទៅធ្វើកើកើតឲ្យឲ្យធ្វើកើបង្កើតបានលុយពីណាមករោស៊ីបង្កើតបានលុយពីណាមក បាទអញ្ចឹងសញ្ញា YouTube ABC ពលិសុខភាពហ្នឹងណាហើយឧបត្ថម្ភដោយក្រុមហ៊ុន ABC ណាកម្មវិធី ABC ពលិសុខភាពហ្នឹងក្នុង YouTube ហើយเพจក៏អញ្ចឹងដែរណាเพจក៏ ABC ពលិសុខភាពដែរហ្នឹងឧបត្ថម្ភដោយក្រុមហ៊ុន ABC មានសញ្ញាហ្នឹងបាទជួយបងប្អូនកូនចៅឲ្យចុចមើលតាមនឹងផងបាទអញ្ចឹងនេះជាប្រព័ន្ធផ្សព្វផ្សាយចំណេះដឹងប៉ុន្តែប្រធានបតដែលលើកយកមកដើម្បីគមត្រូលប្រព័ន្ធផ្សព្វផ្សាយ ABC ពលិសុខភាពនេះ ខ្ញុំលើកបរិធានបတ်មួយដែលជាបរិធានបတ်សំខាន់ជាពិសេសបង្ហាញជូននៅដល់បងបងបងអូនបងអូនដែលកឡងមកស្វែងរកដំណោះស្រាយហើយក៏ខ្លះក៏កំពុងស្វែងរកខ្លះក៏មិនទាន់ស្វែងរកដើម្បីចេះដឹងដល់អ្នកគ្នាហើយបរិធានបတ်ហ្នឹងបរិធានបတ်អីការពិតនៃការជាសះស្បើយអ្នកបរិធានបတ်សំខាន់បាទការពិតនៃការជាសះស្បើយ បាទអញ្ចឹងម៉េចបានជាមូលហេតុអីបានជាឃើញណ៎បាទអឺយើងដឹងហើយយើងយើងឈឺអីមួយណ៎យើងឈឺជំងឺអញ្ចឹងមួយហើយយើងបានទៅព្យាបាលហើយជាសះស្បើយសួរម៉េចបានជាសះស្បើយពឹងទៅលើកតាអីខ្លះបាទអញ្ចឹងប្រតិបត្តិនេះគឺយើងធ្វើការពិចារណាណ៎ហើយស្វែងយល់ការពិតនៃការជាសះស្បើយមាន complex ណាការជាសះស្បើយ២ជំងឺមាន៣ចំណុចអាចថាចំណុចផ្សេងៗទៀតមានបើថាយើង <razumhabitude> លើកតែ៣បានហើយព្រោះ៣ហ្នឹងក្នុងចំនួន៣មាន២សំខាន់អញ្ចឹងទី1គឺជា២អសុទ្ធសម័យណែជា២អសុទ្ធសម័យទី2ជា២អាហារទី3ជា២សុខភាពផ្លូវចិត្តណែឃើញទេ បាទឥឡូវអសនសម័យយ៉ាងម៉េចអសនសម័យយ៉ាងដឹងហើយព្យាបាលជំងឺហ្នឹងយើងជឿម ਲੇ បថ្នាំគេបងបងប្អូនអឺជាពីការប្រើប្រាស់ថ្នាំនេះគេតាមប៉ែតបាទយល់ថាអសនសម័យ medication ហ្នឹង modern medication ហ្នឹងតែមិនជាមិនចឹងហ្អេបាទអឺហើយវាមានអត់ជាទេមាន ហឹមតែមានជាទេមានបាទប៉ះឡើយយើងអត់ញើអត់ជាយើងយើងជាមានជាមានគេដែរអញ្ចឹងអាសពសម័យហ្នឹងភៀងបាហើយបាទហ្នឹងអញ្ចឹងអូជាពីอาហាសួរជាទេอาហាអាហ្នឹងនឹងបកស្រាយខាងក្រោយណាបាទជាពីផ្លូវចិត្តហើយសួរតាផ្លូវចិត្តហ្នឹងឲ្យជាពីជំងឺទេអាហ្នឹងនឹងបកស្រាយពីខាងក្រោយណាពន្យល់ជូន នឹងយ៉ាងឥឡូវនេះការពត់នៃការជាសះស្បៃពីជំងឺហ្នឹងគឺថាពឹងប្អိုက်ទៅលើកតាទាំង3ក្នុងកតាទាំង3នេះគឺកតាធំពីខាងលើ។បាទកតាធំពីខាងលើឥឡូវយើងចូលទៅដល់កតាទី1។ការជាសះស្បៃពីអសុទ្ធសម័យណ៎អសុទ្ធសម័យយើងដឹងហើយប្រហែលយើងប្រែថាឆ្នាំពេទឆ្នាំពេទហ្នឹងបាទអសុទ្ធសម័យយើងដឹងហើយលក្ខណៈអសុទ្ធសម័យគឺផលិតតាមបែបវិទ្យាសាស្ត្រ អឺកណ្ដុងនោះមានសារធាតុគីមីសម្យោគគីមីព្រោះហ្នឹងភាកច្រើនផលិតដោយពពកអ្នករៀនពីផ្នែកគីមីវិទ្យាគីមីវិជាអំពីឆ្នាំ8ណាហ្នឹងគឺគេរៀនផ្នែកផ្សំឆ្នាំផលិតឆ្នាំហ្នឹងឯងបាទមានកូនសិស្សខ្ញុំម្នាក់ទៅរៀននៅខាងអូស្ត្រាលីហើយគាត់បកកែឥឡូវអូស្ត្រាលីឲ្យសេចក្តីបាទឲ្យសេចក្តីណាបាទរៀនផ្នែកខាងផលិតអោសុតហ្នឹងណាខ្លាំងឯងឯងណារៀនណាដែលគេអ្នកមានលັດធិប បាទអប់រំសម័យនេះមានការពិចោតត្រឹមត្រូវច្បាស់លាស់ណាព្រោះសរុបបែកវិជ្ជាសាស្រ្តណាហើយមានប្រសិទ្ធភាពមិនមែនអប់រំសម័យអត់ប្រសិទ្ធភាពមិនសមមានណាតិចច្រឡំថាអប់រំសម័យអត់ប្រសិទ្ធភាពបាទមានទាំងអស់ព្រោះមុនដល់គេយកមកចែកចែកគេស្អែប្រសោតប្រសិទ្ធភាពវាអស់ហើយរោងច័នីមួយនីមួយវិទ្យាសាស្រ្តនៃប្រទេសនីមួយមួយគេស្អែប្រសោតហើយមិនមែនយកមកចែកចែកអត់ប្រសោតទេបាទហើយច្រើនប្រភេទណាអប់រំសម័យច្រើនអូរាប់រាប់ម៉ឺនបាទ រាប់ម៉ឺនមុខបាទថ្នាំថ្នាំរាប់ម៉ឺនមុខមិនទៅពាន់ទេច្រើនណាស់ទៅមើលហ្វាម៉ាស៊ីអីថ្នាំច្រើនណាស់បាទថ្នាំថ្នាំនេះថ្នាំមនុស្សគ្រប់បែបយ៉ាងទាំងអស់បាទរាប់ម៉ឺនហ្នឹងរាប់ម៉ឺនមុខរាប់ពាន់រាប់ម៉ឺនមុខបាទអញ្ចឹងឱសថសម័យនេះយើងសរុបរួមថាថ្នាំប៉ែតហ្នឹងគឺក៏ជួយឲ្យមនុស្សឈឺហ្នឹងជាពីជំងឺវិញឃើញទេបាទហើយចាក់ស្ដိုင်းវាជាមែនអានេះយើងមិនតន់និយាយថាអ្នកមនុស្សទេណា vndai យើងនិយាយពីអ្នកជ ie ជាពិតប្រកបណាអសតសម័យហ្នឹងព្រមត្រូវរបស់គេជាពិតប្រកបបែបទំនើបបែបប្រជាសាសន៍អសតសម័យពីមុនມັນមានច្រើនទេឥឡូវមានច្រើនដោយសារអីដោយសារអ្នកវិជ្ជាសាស្ត្រចេះតែមានអញ្ចឹងទៅចំណេះដឹងវាកាន់តែកាន់តែទលំទលែងការចេះដឹងគេណាដោយការរកឃើញនៅពពក់ឆ្នាំចាក់ការពីគូវីតអីបើយើងជំនាន់មុនស្មារតីរកឃើញឆាប់អញ្ចឹងគេ បាទអូមានទេបាទ4 10 20ឆ្នាំរហូតមិនទាន់ឃើញនៅវះសង្ការាពាផងបាទបើឥឡូវអត់ទេគេតែប្រហែលឆ្នាំហ្នឹងបាទទៅតាម1ឆ្នាំ2ឆ្នាំរហូតឃើញបាត់វះសង្ការាពាបាទឃើញដែរអឺគ្រប់ប្រទេសទាំងអស់ប្រហ៎គេជឿនលឿនប្រទេសជឿនលឿនអាហ្នឹងអត់សព្វសម័យហ្នឹងហើយបើសិនណាក្នុងករណី Covid កើតកាលពីរອບឆ្នាំមុនមកស្មានតែមានវះសង្ការាពាអ អត់មានទេអូនមិនឃើញទេព្រោះវិទ្យាសាស្ត្រវាមិនជឿនលឿនរហොមមិនឃើញណាកាវិភាគនៅពពោះមេរោគពពោះអីរហොមមិនឃើញវីរុសអីហ្នឹងណាអញ្ចឹងឥឡូវគឺថាវិទ្យាសាស្ត្រគេជឿនលឿនគេរហොចេះតែឃើញលឿនហើយតាន់ចិត្តតាន់ពេលវេលាណាអានឹងអញ្ចឹងរឿងវិទ្យុសតសម័យនេះវិទ្យាសាស្ត្រច្បាស់លាស់បណ្ឌិតត្រឹមត្រូវព្រោះស្អីអ្នកចេះណាបាទអញ្ចឹងអានឹងក៏មានអតីតជនមានអ្នកជំនឿហ្នឹងជាហូរហែអញ្ចឹងមកណាការប្រោចប្រាសអសុទ្ធសម័យហ្នឹង បាទប៉ន្តែសំនួរសួរចោលទៀតសួរតាចោមានអ្នកអត់ជាទេការប្រើប្រាស់សត្វសម័យហ្នឹងមានទេមានមានដែរបាទមានអ្នកលេបឆ្នាំលេបអត់ជាមានដែរតាបាទហើយជាពិសេសអ្នកជំងឺរាំរៃហ្នឹងឃើញទេអ្នកជំងឺរាំរៃហ្នឹងគឺអត់ជាដែរតាណាអញ្ចឹងមានភ័យរយជាមានភ័យរយអត់ណាអត់ហ្នឹងវាមានរឿងច្រើនតទៀត បាទវាមានរឿងច្រើនតទៀតណាដែលយើងត្រូវសិក្សាស្រាវជ្រាវមើលថាម៉េចបានអត់ជាណាវាអាចជំងឺនោះធ្ងន់អឺហួសកំពេលវេលាវាអាចតេកតងទៅនឹងការប្រើប្រាស់ធនហ្នឹងវាមិនចំគោលដៅអឺការព្យាបាលព្រោះការព្យាបាលមិនមែនដោយមនុស្សម្នាក់ណាមនុស្សច្រើនគ្រូពេទ្យច្រើនហើយអញ្ចឹងជំនាញវាខុសគ្នាវាមិនដូចគ្នាការផ្សំថ្នាំពេទ្យក៏វាខុសគ្នាគេនេះមាន pharmacy ខ្លះលក់ដាច់បកកែផ្សំ pharmacy ខ្លះលក់ហែងអត់ដាច់ ក៏មានអញ្ចឹងអាចជំនាញវត្តដូចគ្នារៀនដូចគ្នាអីដូចគ្នាប៉ិនដល់ទៅជំនាញបတ်ទីសោតក៏អត់ដូចគ្នាដែរណែប៉ណ្ណេះមិនមែនថាអឺសត្វជាឬមានអត់ជាដែរបាទហើយពេលខ្លះទៀតទោះបីជំនាញយ៉ាងណានៅតែមិនជាអញ្ចឹងណែណែអានឹងអញ្ចឹងទៀតណែអញ្ចឹងហើយឥឡូវយើងសរុបរួមមកថាការជាពីជំងឺយើងទទួលស្គាល់ទទួលស្គាល់ថាជាពីអសុទ្ធមិនគឺមានរੂចស្រេចហើយយើងឃើញច្បាស់ដែរអញ្ចឹងហើយបានមានមន្តីប៉ែតប្រងព្រិតថ្មីចាស់ ទម្រើបមិនទម្រើបអីគឺគ្រប់គ្រប់កលែងទាំងអស់ប៉ណ្ណោះសំណួរសួរចោតនិយាយទាំងអស់ឲ្យទម្រើបខ្លាំងនឹងនិយាយទាំងអស់ទេនៅទៅអត់អញ្ចឹងមិនទាំងអស់ទេនឹងមិនទាំងអស់ទេ100ជាខ្លះ50%ខ្លះ70%ខ្លះ80ខ្លះ90%ប៉ណ្ណោះនៅទៅអត់មានអ្នកអត់ជាអញ្ចឹងអញ្ចឹងអានឹងគឺសិក្សាស្រាវជ្រាវបន្តវិភាកបន្តទៀតហើយយើងធ្វើការសិក្សាថាមូលហេតុអី បាទអញ្ចឹងឥឡូវយើងនិយាយពីរឿងការជាសះស្បើយពីអាសុតសម័យសរុបរួមថាមានអ្នកជាណាហើយក៏មានអ្នកអត់បាទឥឡូវនិយាយពីរឿងការជាសះស្បើយពីអាហារវិញម្ដងសួរថាមានភិរុយជានេះពីអាហារអាហារជាបាលទេអាហារមើលមកឥឡូវនិយាយពីអាហារនឹងជាបាលទេហីអាហារជាបាលតើហើយអានឹងអាហារជាបាលពីធម្មជាតិតា យើងយល់រស់អាយុប៉ណ្ណេះប៉ណ្ណេះអានឹងដោយសារអីយើងរស់មកដល់ពេលនេះសុខភាពល្អដល់ពេលនេះដោយសារអីមើលតាំងពីក្មេងមកណាតាំងពីកើតមកលូតមកមិនដោយសារអីមិនដោយសារអាហារណាវាដោយសារអាហារអត់អាហារស្លាប់បាត់ហើយគុំថាព្រមឈឺប៉ណ្ណោះមុនមុនស្លាប់វាឈឺសិន អហាហាយូយូទៅឈឺដល់ឈឺយូយូហ្នឹងស្លាប់អញ្ចឹងបានអឺសូមបីតព្រះសាមាសំពុទ្ធក៏ណែនាំណាថាធំសម្រាប់អឺនៃបុព្វចិត្តអ្នកបុះហ្នឹងគឺអាហារបាទអាហារហ្នឹងអីដែលជាភាសាប្រសំចិត្តផ្លិចប្រើបាទជាជាធំហ្នឹងជាធំហ៎អាហារហ្នឹងណាអញ្ចឹងអាហារនេះវាជាធំធម្មជាតិជាធំចិញ្ចឹមរាងកាយ អ្នកជាធនឆ្នាំចិញ្ចឹមរាងកាយជាធនធម្មជាតិឲ្យយើងຮູ້តាំងពីតូចមករហូតណាស وء កើតមកភ្លៀងហ្នឹងគឺនិយាយមិនមិននិយាយរឿងកើតមកនេះតាំងពីនៅក្នុងផ្ទៃម្ដាយក៏ត្រូវការអាហារឃើញណាអាហារដែលម្ដាយបានបរិភោគទៅហ្នឹងសារជីវិតចិញ្ចឹមហ្នឹងក៏ជូនទៅកាន់ទីរុកហ្នឹងដែរឃើញណាបាទដល់ពេលទីរុកកើតមកហ្នឹងណាអត់បានអាហារពីពីពីតាមរយៈម្ដាយទេ តាមរយៈអឺការបញ្ជូនពីអឺតងស្បាត់តងអីទេប៉ុន្តែអវ័យដែលសំខាន់ទៀតបើទឹកដោះឃើញទេបាទបើទឹកដោះណាហើយដល់ពេលបើទឹកដោះហ្នឹងក៏ជាអាហារដដែលឃើញទេជាអាហារដដែលអញ្ចឹងណាបើទឹកដោះម្ដាយអញ្ចឹងទៅណាក៏បានអាហារហ្នឹងជាចំរៀងកាយហ្នឹងណាឲ្យធំទាត់រហូតទៅដល់វ័យដែលចេះទទួលទានអាហារយើងខាងក្រៅបានឈប់បើហើយក៏ចាប់ដើមទទួលទានអាហារហ្នឹងរហូតតាំងពីអាយុ ណ <us> ៎នៅវ័យជាតារੂកនឹងលោតឡើងមកវ័យចាស់ច្នះហ្នឹងណ៎ដែលយើងមានសុខភាពល្អអឺជានីពីជំងឺដែលអាចរស់បានណ៎បើគុំតមានអាហារអូចាប់បាត់ហើយមិនមិនបានកើតមកទេស្លាប់បាត់ទាំងនៅក្នុងពោះហឹមហើយមិនស្លាប់តតែតែខ្លួនយើងវិញស្លាប់ធម្មតាហៀងទៅទៀតណ៎អាហ្នឹងពួកម្ដាយយើងអត់ទៅហាគាត់មិនរស់កើតដែរ ដោយគនេះអញ្ចឹងសរុបរួមទៅថាមនុស្សយើងរាងកាយមនុស្សយើងគឺធំធម្មជាតិរបស់រាងកាយមនុស្សយើងគឺអាហារហ្នឹងឡ្មងបាទអាហារហ្នឹងប៉ុន្តែមនុស្សมันបានវិភាកมันបានវិភាកទេមនុស្សយើងសត្វថ្ងៃគឺអញ្ចឹងយើងអត់វិភាកមូលហេតុដែលយើងអត់វិភាកដោយសារអីដោយសារតែវាជារឿងធម្មជាតិពេកដល់ធម្មជាតិពេកយើងវាផ្លេចការវិភាកនៅផ្លេចការវិភាកតែអ្នកប្រាជ្ញគេវិភាកណាស់អ្នកប្រាជ្ជា បាទមូលហេតុដែលគេវិភាគហ្នឹងបានវាចេញថ្នាំចេញស្អីមកហូហែរហូតដល់សពថ្ងៃហ្នឹងតែយើងមនុស្សធម្មតាដែលវិភាគទេអត់ឃើញទេអត់ដែលវិភាគទេមិនដឹងថាហូបអីហូបទៅមិនឆ្អែតយើងយើងហូបរងថ្ងៃវាអត់មានបានគិតទៅលើសារធាតុអីសារធាតុអីទេយើងហូបរងថ្ងៃគិតតែមិនឆ្អែតមិនឆ្ងាញ់មិនឆ្អែតមិនសុភាយណាអាហ្នឹងអ្វីដែលយើងទទួលទៀនសពថ្ងៃតែប៉ុណ្្នឹងឯងឆ្អែតឆ្ងាញ់សុភាយឃើញទេតែប៉ុណ្្នឹង ណែឆ្អែតឆ្ងាញ់សុបាយឆ្អែតឆ្ងាញ់សុបាយតែប៉ុណ្ណឹងមួយថ្ងៃទល់មួយថ្ងៃមិនយកទល់មិនយកណាគឺថាហៅថាឆ្អែតឆ្ងាញ់សុបាយឆ្អែតឆ្ងាញ់សុបាយអ្ហ៎គេណាបាទតែប៉ុណ្ណឹងអញ្ចឹងយើងមិនបានគិតទៅលើរបស់ណាដែលត្រូវយ៉ាងម៉េចអាណាឆ្ងាញ់យើងប្រឹងអាហ្នឹងណាហើយឲ្យឆ្អែតទៅហើយបានសុបាយមកគេណាអស់ពីឆ្អែតអស់ពីអឺអាហារទៅក៏ប្រឹងអាហារផ្សេងទៀតមកអញ្ចឹងទៅឆ្អែតឆ្ងាញ់សុបាយទៀតទៅគេណាអញ្ចឹងសរុបរួម តែមនុស្សយើងក៏ជាពីរអាហារដែរណាអាហារនេះជាថ្នាំធម្មជាតិណាអញ្ចឹងថ្នាំធម្មជាតិគ្រាន់តែថាអញ្ចេះដោយសារកតាដែលយើងវាមិនបានយល់មិនបានអឺសិក្សាក៏ដូចជាថាអឺมันបានដឹងអញ្ចឹងមកក៏យើងចេះតែទទួលទានប៉ុន្តែអាហារខ្លះវាឆ្ងាញ់មែនវាល្អមែន ណ៎វាជួយយើងហើយពិតប្រាកដមិនមែនអត់ជួយទេប៉ុន្តែក៏វាមានផលលំបាកមកវិញណ៎ក៏វាហុចផលលំបាកមកវិញអាហារមកចំនួនធំហ្នឹងក៏យ៉ាងដែរហើយអាហារដែលហុចផលលំបាកមកវិញដល់យើងនេះណ៎គឺអាហារដែលយើងចូលចិត្តនឹងតែម្ដងដែលមានសាច់ណ៎ដែលមានអាហារវឹកខ្ចប់អាហារកែច្នៃអាហារផ្អាប់អាហារខ្លាញ់អាហារដែលមានប្រូតេអ៊ីនពីសាច់ក្រឹងសមុទ្រអីអាហ្នឹងគឺថាជាអាហារដែលមនុស្សចូលចិត្តហ្មង អញ្ចឹងអ kind of ាហារប្រភេទអញ្ចឹងហ្នឹងយើងឃើញឯងឃើញក្នុងរូបភាពបាទរូបភាពអាហារដែលដែលដែលរៀបជាមនុស្សវានៅខាងនេះណានៅខាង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 ជើងអាហ្នឹងអាហារហ្នឹងគឺជាអាហារដែលឆ្ងាញ់ហីរបស់មនុស្សយើងនៅបែកអឺរ៉ុបមានសាំងវិចមានហាប berger មានផ្លូវមាត់មានស្អីស្អីស្រតអាហារដែល អឺណាយគេហៅថាអញ្ជក់មាត់ណាលេបទឹកមាត់ណាអាហារអស់ហ្នឹងវាអាហារបង្កើតអាស៊ីតបាទបង្កើតអាស៊ីតអាហ្នឹងហើយយើងចូលចិត្តតែហ្នឹងហ៎គេណាចំណែកអាហារដែលគេរៀបជាបលែនោះរូបមនុស្សជាបលែនោះណាគឺថាយើងអត់ស្រូវមានទេអាហារហ្នឹងអាហារអាល់កាឡាញគេណាអញ្ចឹងវាមានអាហារអាស៊ីតមានអាហារអាល់កាឡាញមានអាហារអាស៊ីតអាហារអាល់កាឡាញគេណាអាហារទាំងអស់ហ្នឹងសុទ្ធអាហារទាំងអស់ ណែប៉ុន្តែអាហារអាស៊ីតនេះណែកាលណាយើងទទួលទានយូរយូរទៅហើយចំនួនច្រើនច្រើនទៅវាធ្វើឲ្យរាងកាយនឹងទៅជាអាស៊ីតឃើញទេធ្វើរាងកាយទៅជាអាស៊ីតហើយរាងកាយនឹងខ្វះសារធាតុចិញ្ចឹមណែល្អល្អបែបពីរុក្ខជាតិបៃតងឃើញទេបាទអញ្ចឹងហើយធ្វើឲ្យរាងកាយនឹងចាប់ដើមមានបញ្ហាហើយបាទ ប៉ុន្តែមុនមុននឹងមានបញ្ហាក៏សន្សំបញ្ហានឹងយូរមកដែរតាំងពីក្មេងមករហូតគេណាមនុស្សចូលចិត្តទទួលទានតែខាងជ្រွေးហ្នឹងហ่ะរហូតមកអញ្ចឹងមកបាទអឺវាជួយឲ្យជាមិនអត់ជាទេជួយឲ្យយើងសុខភាពល្អណាអឺប៉ុន្តែសុខភាពល្អបានមករយៈណានោះទៅតាមរាងកាយនីមួយៗខ្លះបាន10ឆ្នាំខ្លះបាន20ឆ្នាំខ្លះបាន30ឆ្នាំខ្លះបាន40ឆ្នាំរហូតអញ្ចឹងទៅហើយទីបំផុតទៅជួបជាមួយជំងឺ ហើយការជូបជាមួយជំងឺហ្នឹងវាអាស្រ័យរាងកាយយើងជំងឺនេះជំងឺនោះកើតឡើងណាដោយសារអីដោយសារកម្រិតอาหารហ្នឹងវាផ្អៀងគ្នាហើយដោយអ៊ីចឹងទៅវាធ្វើឲ្យរាងកាយពោពេញតដល់អាស៊ីតកើតជំងឺណាកើតជំងឺបើអ្នកណាគាត់ប្រព្រឹត្តอาหารអឺប្រភេទឆ្ងាញ់នេះប្រភេទអាស៊ីតនេះណាខ្លាំងចៃគ្នាយូមេនទេនមួយថ្ងៃមួយថ្ងៃទទួលទានតែអ៊ីចឹងអាហ្នឹងក៏វាអាចរយៈពេលខ្លីនៃការកើតជំងឺឧទាហរណ៍ថាគេត្រូវការ អឺ20 30ឆ្នាំគាត់អាចធ្វើតែ4 5ឆ្នាំ4 10ឆ្នាំគាត់កើតជំងឺហ្នឹងគេណាបាទអញ្ចឹងធ្វើតែបាត់អាហារហ្នឹងវាជួយឲ្យយើងជាមែនប៉ុន្តែជានៅក្នុងនេះណាគេហៅថាមិនឲ្យជាបានយូរមិនឲ្យជាបានយូរគេណាបាទប៉ុន្តែសួរឲ្យជាជាជាណាយើងជាអញ្ចឹងជាវាហាដល់អញ្ចឹងទៅចាប់ដល់មានជំងឺប៉ុន្តែដល់ពេលយើងមានជំងឺអញ្ចឹងយើងក៏អត់ដឹងឯងអត់ដឹងថាជំងឺហ្នឹងកើតឡើងដោយសារកត្តាអីទេ ឃើញណាដល់ពេលយើងអត់យល់អត់ដឹងថាជំងឺហ្នឹងកើតឡើងដោយសកត្តាអីអាកាស្វ័យរោតំណោះស្រ័យហ្នឹងក៏ពិបាកទៅទៀតអើពេលខ្លះធឺមមកបក្រាបរោគសញ្ញាធឺមមកតុបមកទល់របស់ហ្នឹងឃើញទេអាហ្នឹងអាចជាបញ្ហានេះជាបញ្ហាបើយើងសួរថាអាហាល្អទេល្អបើល្អបានយូរទេអាហាអស់នេះមិនល្អបានយូរសម្រាប់សុខភាពទេបើអាហាប្រភេទនេះល្អបានយូរប៉ុន្តែអាហាប្រភេទអលកលាញ់នេះយើងសួរសួរយើងទទួលទានបានប្រមាណភីរយមួយថ្ងៃមួយថ្ងៃមួយខែមួយខែមួយឆ្នាំមួយឆ្នាំ យើងមើលមើលហើយអាហាប្រភេទបង្កើតអាស៊ីតនេះបានប្រមាណភារយវាសឹងទៅ100ភារយហ្នឹងឯងមួយថ្ងៃមួយថ្ងៃមួយខែមួយខែមួយឆ្នាំមួយឆ្នាំអានេះសឹងទៅ0ភារយហ្នឹងឯងសឹងទៅ0ភារយគេទេហើយដល់អញ្ចឹងទៅរាងកាយហ្នឹងគឺថាវាផ្អៀងយោមែនតែននៅផ្អៀងបើនិយាយពីទូកវិញផ្អៀងផ្អៀងនៅដល់ថ្ងៃក្រឡាប់ត្រូវតែខ្យល់មកតិចទៅព្រុសបាទពីផ្អៀងខ្លាំង បាទយើងខ្លាំងគេណាបាទអញ្ចឹងយើងសរុបមកវិញថាការជាសះស្បើយពីអាហារគឺពិតជាមានបើมันមានយើងមិនរួចដល់ពេលឥឡូវទេវាគាត់ថាអឺវាមានមានជាសះស្បើយបានយូឬក៏មិនយូអាស្រ័យទៅលើការណែដែលយើងប្រព្រឹត្តនៅអាហារប្រភេទណាជួលចិត្តនៅអាហារប្រភេទណាអាស្រ័យលើអញ្ចឹងហ្នឹងគេណាព្រោះក្នុងអាហារវាមានវីតាមីនប្រូតេអ៊ីនដែរឥឡូវថែមណា ដោយសារតែយើងម្នាក់ៗវាមានជំងឺណាមានជំងឺហើយជំងឺនឹងអាភាកច្រើននៃជំងឺដែលតាមអ្នកប្រាជ្ញជាពិសេសលោកវចៈបណ្ឌិត Linus Pauling ដែលជាអ្នកទទួលបានពានរង្វាន់ Nobel ដល់ទៅ2ដងដែលគាត់សិក្សាគាត់ជាអ្នកគីមីវិទ្យាផងហើយគាត់ទទួលបានពានរង្វាន់ Nobel ផ្នែកខាងសន្តិភាពផងជនជាតិអាមេរិកដែលគាត់រកឃើញថាជំងឺស្ទើរតៃទាំងអស់ណាជំងឺស្ទើរតៃទាំងអស់ គឺថាសុទ្ធតែពពាន់ទៅនឹងគង្វាក់ខាត់សារជាតិបំពតឃើញហ្នឹងលោកវជាបណ្ឌិតលីណឺសពូលីងគាត់គាត់ជាអ្នកទទួលបានពានរង្វាន់ណូបែលហើយគាត់មានទៅ phut phoe អីណេះគាត់និយាយពិតហើយយើងក៏សិក្សាតាមក្រោយហ្នឹងក៏ពិតវិជ្ជកដែរឃើញណេះដូច្នេះណេះការជាសះស្បើយណេះពីរជំងឺណាមួយវិញនោះណេះគឺត្រូវជរុកអាហារជំនួយបើសិនក្នុងដែលយើងឈឺហ្នឹងហើយយើងត្រូវរកអាហារជំនួយ ពីព្រោះហេតុអីបានត្រូវរអអាហារជំនួយពីព្រោះយើងវាអត់មានអាហារប្រភេទបែបលក្ខណៈបៃតងនឹងទេយើងមានតែអាហារប្រភេទបែបសាច់បែបអាប់បែបវេកស្បបែបឆ្ងាញ់បែបខ្លាញ់បែបប្រូតេអ៊ីនច្រើនណេះពីសាច់ហ្នឹងឃើញទេហើយយើងមានតែហ្នឹងហើយដល់ពេលរាងកាយអឺកាលណាវាពៀងតទៅអ៊ីចឹងខ្លាំងពេកវាចាប់ផ្ដើមមានបញ្ហាហើយបញ្ហានឹងបំប្ររទៅទៀតមិនស្រួលរទេបើយើងអត់ចេះគឺយើងអត់យល់ពិបាករហើយ ណែបន្តែធាតពតគឺវាមកពីរឿងហ្នឹងរឿងខ្វាស់នេះអាសារជាតិបែបលក្ខណៈរុក្ខជាតិបៃតងនេះអាហ្នឹងអាចជារឿងដែលសំខាន់ជាងគេណែហេតុដូច្នេះហើយលោកអ្នកប្រាជ្ញដែលអ្នកជំនាញជំនាញនេះគឺបានចង្អុលបង្ហាញថាដើម្បីដោះស្រាយណែជួយឲ្យសុខភាពនេះជាពីអាហារគឺត្រូវរកអាហារជំនួយអាហារជំនួយហ្នឹងអាហារយ៉ាងម៉េចអាហារជំនួយនេះគឺអាហារបំពេញដែលមានស័ព្ទថ្ងៃនឹងឯង ហ្នឹងអាហារបំពេញដែលមានសពថ្ងៃហ្នឹងគឺសម្ដៅទៅលើជំនួយណាដើម្បីឲ្យឲ្យរាងកាយនេះវាបានមកវិញនៅសារជាតិពីអវ័យដែលរាងកាយខ្វះខាតរាប់សិបឆ្នាំមកនេះឃើញទេអាហារបំពេញគឺអ៊ីចឹងដែរដែលមានវីតាមីនដែលមានប្រូតេអ៊ីនដែលមានរ៉ែឃើញទេដើម្បីបំពេញនឹងការខ្វះខាតរាប់សិបឆ្នាំមកហើយណាបើថាយើងដឹងហើយអាយុយើងប្រមាណយើងខ្វះខាតប៉ុណ្ណឹងឃើញទេ នៅស ja ារជាតិបំព ون តលយៈភិបយើងមានតែនេះហ្នឹងបាទយើងមានតែពួកអាហារដែលបែបឆ្ងាញ់បែបសបាយបែបត្រូវមាត់ហ្នឹងបាទហើយចំណាយអាហារនោះយើងមានឯណាអត់ផងហ្នឹងអញ្ចឹងត្រូវរោជំនួយណែជំនួយហ្នឹងអីគេហៅថាផលិតផលអាហារបំពតហ្នឹងគុំអីអ្នកប្រាជ្ញគេផលិតគេផលិតផលិតផលអាហារបំពតមកធ្វើស្អីអញ្ចឹងអាហារបំពតនេះទៅមានទេមិនតែមិនមិនមែនមានពីកាលពីមុនមកទេ ᱛᱮ មានក្នុងរយៈពេលអឺមក3 40ឆ្នាំចុងក្រោយនេះបាទពីមុនមកមានណាអត់មានទេគេនេះបាទមានតែឆ្នាំហ្នឹងហើយឆ្នាំហ្នឹងក៏មិនទាន់ជឿនលឿនទៅទៀតឆ្នាំខ្លះអីទេឥឡូវឆ្នាំហ្នឹងក៏ជឿនលឿនហើយក៏ជឿនលឿនទៅទៀតនោះគឺអ្នកប្រាជ្ញស្វែងរកហើយមូលហេតុអីបានគេស្វែងរកផលិតជាអាហារបំពន់មកមូលហេតុអី មោពីអ្នកប្រាជ្ញគេដឹងគេដឹងថាមនុស្សយើងនឹងឈឺដោយសារខ្វះហ្នឹងខ្វះសារធាតុនេះដូចខ្ញុំបានពន្យល់ខាងដើមអញ្ចឹងហ่ะបាទខ្វះអាសារធាតុអឺអឺបែបលក្ខណៈបៃតងហ្នឹងណាដែលមានវីតាមីនដែលមានប្រូតេអ៊ីនដែលមានរ៉ែហ្នឹងហ่ะយើងច្រើនតែសារធាតុដែលបានមកពីសាច់បានមកពីអីហ្នឹងយើងស៊ូបូបានពីអាប់បានពីវិិច្ឆប់បានពីកាយឆ្នៃណាដោយចឹងមួយថ្ងៃមួយថ្ងៃលេញតែអាហ្នឹង អីចំណៃអាសារជាតិបំពន់ល្អល្អគ្មានផងហ្នឹងមកក្នុងខ្លួនដល់អញ្ចឹងធ្វើឲ្យរាងកាយហ្នឹងជាបានយូរយ៉ាងម៉េចកើតມັນជាបានយូរទេគឺត្រូវតែជួបឈឺនឹងឯងឃើញទេអញ្ចឹងអ្នកប្រាជ្ញបានណែនាំហ่ะបានបានបផលិតហ่ะណាអញ្ចឹងឲ្យបានថានេះជាអត្ថប្រយោជន៍របស់អាហារបំពន់ហើយបើយើងមិនសិក្សាយើងមិនយល់ទេយើងគិតថាអូអាហារបំពន់អត់ប្រយោជន៍អត់ប្រយោជន៍មកជួយយើង ឲ្យជាពីជំងឺរាប់សិបឆ្នាំមកហើយតាំងពីក្មេងមកដល់ហ្នឹងវាគ្រាន់តែយើងខ្វះតម៉េចណែយើងខ្វះអញ្ចឹងអាខ្វះហ្នឹងយើងត្រូវរកបំពេញណែត្រូវរកបំពេញអញ្ចឹងហើយបានថាសប្ដាហ៍ថ្ងៃនេះមានអាហ៥ពាន់ច្រើនណាស់បាទមានអាហ៥ពាន់ច្រើនសប្ដាហ៍ថ្ងៃហ្នឹងណែច្រើនក្រុមហ៊ុនច្រើនបែបច្រើនយ៉ាងអញ្ចឹងទៅធម្មតាវាដូចតែគ្នាហ្នឹងតាំងគេទាំងយើងវាជិះស្វ័យងរដូចគ្នា មិនថាអ្នកណាទេដើម្បីធ្វើអាជីវកម្មផងក៏ដើម្បីសុខភាពខ្លួនឯងផងក៏ដើម្បីជួយអ្នកដទៃផងអានឹងស្េរតារឿងប្រយោជន៍រៀងៗខ្លួនចឹងបាទអាហាបំប៉ុនហ្នឹងគឺថាមិនអាច្រកទេណាក៏ថាអោយតាវាល្អសុទ្ធពិតប្រកបវាសោះល្អហើយហាបំប៉ុនហ្នឹងនោះខ្ល้ายតាមិនសុទ្ធមិនអីតាអានឹងយើងមិនដឹងទេអានឹងធម្មតាមនុស្សតាមានល្អវានៅក្នុងនោះមិនមានអាក្រក់ហើយបើមនុស្សអាក្រក់ក៏ក្នុងនោះក៏មានល្អដែរណែវាចេះ អានឹងវាជារឿងជាច្បាប់ធម្មជាតិតើមានសមានខ្មៅមានខ្ពស់មានទាបមានល្អមានអាក្រក់ហើយយើងទៅរកល្អទាំងអស់មិនបានហើយទៅរកអាក្រក់ទាំងអស់ក៏គ្មានដែរបាទអានេះអញ្ចឹងអញ្ចឹងហើយបានថាពេលខ្លះអឺប៉ុន្តែនៅសម័យនេះបើយើងសង្កេតទៅអាក្រក់ច្រើនជាងល្អអាហ្នឹងបើយើងនិយាយចំបាទព្រោះមនុស្សវាជាមានកិលេសតតអញ្ចឹងទៅហើយបើយើងសិក្សាពីផ្នែកអឺពុទ្ធសាសនាវាអញ្ចឹងឯងវាទៅតាមរហូតដល់កិលេស ពេញកែលេងកើតមនុស្សទៅពេលក្រោយណាបាទមនុស្សហ៊ូលេងលេងអាចនិយាយតែកលេសហ្នឹង100ណៃនខ្លួនណាហើយអាកលេសច្រើនហ្នឹងឲ្យនាំឲ្យប្រពុតអំពើអាក្រក់ហ្នឹងឯងអញ្ចឹងឥឡូវរឿងហ្នឹងរឿងផ្សេងបន្ទុកម្ដងឥឡូវយោចូលមកដល់អាហាបំផនឃើញណាអាហាបំផនហ្នឹងក៏ធម្មជាតិព្រោះអាហាបំផនធម្មជាតិហីមិនបំផនហ្នឹងបំផននៃអាចឆ្លោះឲ្យថ្លាឲ្យ អឺធាត់អីមែនចឹងទេកុំជាឡំអាហារបំពងនឹងជិះតែយល់ថាឲ្យថ្្លឲ្យថ្លាឲ្យធាត់មែនទេធាត់ហូបតែច្រើនដាក់ឲ្យតែសាច់ច្រើនទៅណាដាក់មើលបើថាគេៗមួយថ្ងៃ3ដងយើងដាក់5ដងឲ្យមើលហើយបើគេហូបមួយចានយើងដាក់ឲញ3ចានឲ្យមើលផ្លូវមន់លែងឲ្យមកមកតាំងមកតាំងសាច់ជ្រូកសាច់គោមន់ទាហ្នឹងវាធាត់បានតទៅណាប៉ិនទៅមកពីយើងយើងបង្ប្រឹងហូបតើ អានាអានឹងបានវាមិនធាត់ប៉ណ្ណមកពីហើយអញ្ចឹងបានជាអ្នកខ្លះឆ្ងល់ថាហីអាហាប៉ុនណាហាប៉ុនផឹកឲ្យធាត់មែនទេអាហាប៉ុនផឹកឲ្យជាជំងឺអានឹងធំនិយាយចំថាធំតាធំជាបាលតាអឺជាបាលបែបធម្មជាតិយើងមិននិយាយថាធំនេះនេះអាហារយើងពីមុនខ្ញុំមិននិយាយថាធំពីធម្មជាតិអានឹងបាទអានឹងចង់ឲ្យយល់អញ្ចឹងបងបងប្អូនអូផលិតបែបធម្មជាតិមិនប៉ះពាល់មែនទេហាប៉ុនមិនអត់ប៉ះពាល់ទេអានឹងអូ បោកឯផលិតនឹងអ្នកប្រៃគេផលិតមកបែបធម្មជាតិហ្មងបាទព្យាបាលតែមួយមុខតែបានផលច្រើនមុខអាហារអំពលនឹងចឹងបាទព្យាបាលមួយមុខទេហើយបានផលច្រើនពីព្រោះហេតុអីបានចឹងពីព្រោះអាហារពាក្យថាអាហារវាមានទៅទៅទៅប្រកាន់ឯណាវាមិនមែនទៅបំពន់តាខួរក្បាលបំពន់តាថ្លើមបំពន់តាកឡៃណាមួយណាវាទៅអំពលទៅទាំងអស់ហ្នឹងឯងណាឲ្យទៅជួលក្នុងខ្លួនវាបំពន់ទៅទាំងអស់អានឹងវាជាអាហារ តើវាមានប្រកាសដែរហេឥឡូវលំពេងខ្ញុំមិនបំពន់ខ្ញុំទៅរំពន់ថ្លើមម៉េចអញ្ចឹងទេទៅទាំងអស់ដូចយើងហូបបាយរងថ្ងៃអញ្ចឹងណាអាហារយើងរងថ្ងៃអញ្ចឹងបាទអាចថែទាំសុខភាពក៏បានព្យាបាលក៏បានអាហារបំពន់ហ្នឹងគឺអញ្ចឹងបាទពួកអាហារបំពន់មានទៅប្រកាសអីតឹងរឹងអីរឹងតឹងរឹងអីណាស់ណាអាមូលហេតុដែលมันតឹងរឹងហ្នឹងអីអ្នកណាក៏លក់បានអ្នកណាក៏ព្យាបាលបានយកទៅប្រើបានទាំងជាទាំងឈឺ ឃើញណាវាទៅទាំងអស់អានឹងដោយសារអីដោយសារវាទលំទលាយវាមិនតឹងរឹងដោយអសតព្រោះអសតវាគ្រោះថ្នាក់ណាអសតវាគ្រោះថ្នាក់ឃើញណាព្រោះវាមាន side effect វាមានបាទផលប៉ះពាល់អីផ្សេងផ្សេងដល់អាហាមផុនមានណាអត់ទេវាមានជួយបើតែរឿងប៉ះគ្មានទេបើមកពីយើងវាអត់យល់ដល់ពេលអត់យល់យើងចេះខ្លាចនេះខ្លាចនោះហើយយើងគិតថាអានឹងវាជាអសតណែវាយើងគេគិតអញ្ចឹងហ่ะ យើងមិននិយាយអាហារបំ pon អីស្បថ្ងៃមនុស្សភេកច្រើននិយាយថាថ្នាំហ្នឹងហ្នឹងអានឹងវាចោតទៅហ្នឹងហ៎អានឹងចង់ពយល់ជូនចឹងហ្នឹងណាបាទហើយគាត់ថាអាហារបំ pon មានច្រើនក្រុមហ៊ុនច្រើនច្រើនកឡែងណាចឹងក្រុមហ៊ុន MBC នេះយើងលើកយក Spirulina Maca នេះណាជាអាហារបំ pon មកពីប្រទេសជប៉ុនមាន Spirulina บวก Maca ណាដែលក្រុមហ៊ុនដតេអត់មានទេមានស្ពីលណាសតហើយនេះមានស្ពីលណាមាកាស្ពីលរូនេណាកម្រិតលេខ1បូកជាមួយ마카វាទៅជាអាហារបំពន់ណាហើយប្រើបានឈឺជាអីមកចប់ណាខ្ញុំខ្ញុំអត់ឈឺខ្ញុំប្រើម្ដង20គ្រាប់ឯនោះបាទនេះចេញពីនឹងទៅដាក់ទៀតហើយណាដែរផកការល់ថ្ងៃហ្នឹងអញ្ចឹងហើយបានថាហ្នឹងគេឲ្យអ្នកឈឺប្រើដែរបើណាគ្រាន់តែយើងណេះយើងតែងតែឈឺបាត់យើងស្ព្រើហ្នឹងបាត់យើងស្វែងរੋហ្នឹងឃើញនេះវាអញ្ចឹងហ่ะអញ្ចឹងរឿង ដើម្បីឲ្យរាងកាយនេះជាពីជំងឺឲ្យកាន់តែបានយូរអាហ្នឹងគឺយើងត្រូវប្រើអាហ្នឹងហើយមូលហេតុដែលប្រើអាហ្នឹងមកវិញយើងមកខ្វះគេណានេះអឺប៉ុន្តែក្នុងនាមជាអាហារបំពេញមែនណាយើងថាអាហារបំពេញត្រូវហើយអាចខុសនេះប៉ុន្តែក្នុងនាមជាអាហារបំពេញមែនអ្នកប្រាជ្ញបានបង្កើតនៅគោលការណ៍4ជំហាននៅក្នុងការព្យាបាលដោយប្រើអាហារបំពេញបាទនឹងអ្នកប្រាជ្ញអ្នកប្រាជ្ញ គឺដូចជាលោកដុកទ័រ Laine Spoling ឯងខាងហ្នឹងណាឬក៏អ្នកប្រាយដែលទទួលបានពានរង្វាន់ Mobile ច្រើនទៀតហ្នឹងគាត់បានបកកើតនៅគោលការណ៍4ជំហានធំធំណានៅក្នុងការព្យាបាលដោយប្រើអាហារបំពន់ហ្នឹងគឺក៏មានគោលការណ៍ដែរមិនអត់គោលការណ៍ឯអញ្ចឹងបានថាអាហារបំពន់ក៏ពិតមែនមិនចេះតែថាអីអាហារបំពន់អឺព្យាបាលគ្រប់តាមមុខគ្រប់តាមបញ្ហាវាត្រូវហើយអារឿងព្យាបាលគ្រប់មុខគ្រប់បញ្ហាហ្នឹងអាចដូចអឺ ស្ពែរូលីណាម៉ាកាអីស្ម័នសារជាតិបំពន់វាតិចសារជាតិបំពន់វាច្រើនណាស់អីតែច្រើនចឹងសួរថាវាត្រូវអីខ្លះត្រូវគ្រប់ដំណុកហ្នឹងចម្លើយត្រូវគ្រប់មុខប៉ិនវាតកតងជំងឺទាល់តែយើងមានកាសយល់ដឹងដែរអានេះវាផ្នែកបំពន់ចឹងបំពន់គឺគ្រប់កោសិកាទាំងអស់វាអត់មានប្រកាន់ណានេះកោសិកាថ្លើមថ្លើមត្រូវឯត្រូវលំពេងត្រូវឯត្រូវក្រពះត្រូវឯត្រូវដោយសារអីដោយសារសារជាតិបំពន់វាច្រើនចេះខួរក្បាលត្រូវឯត្រូវមានខោអីគ្រូក្បាលវាត្រូវដែរ បានដល់យើងនិយាយទៅដល់រឿងរ៉ាវសុខភាពជាពិសេសក្នុងន័យដើម្បីដោះស្រាយសុខភាពអានឹងទាល់តែយើងសិក្សាអោយស៊ីជ្រៅជានឹងអញ្ចឹងហើយបានមានអ្នកខ្លះដែលខ្ញុំឃើញនៅក្នុង Facebook ក្នុងឃើញក្នុងអឺបាទ Facebook អីហ្នឹងហើយការប្រើប្រាស់អាបំពន់ផ្សេងផ្សេងហ្នឹងនៅគាត់អះអាងចេះអះអាងចុះអានឹងវាជារឿងរបស់គាត់តាមត្រូវហើយប៉ុន្តែបញ្ហាសុខភាពមិនមែនជារឿងអញ្ចឹងទេតើយល់ស៊ីជ្រៅណាស់ បាទថ្ងៃត្បិតអាហារពំពរនឹងវាទៅលំទលាយអ្នកណាក៏អាចលក់បានក៏ពិតមែនប៉ុន្តែដល់ពេលនិយាយទៅដល់ការព្យាបាលរឿងផ្សេងទៅទៀតរឿងផ្សេងទៅទៀតទាល់តែមានចំណេះដឹងហើយមានគោលការណ៍ឥឡូវនេះគោលការណ៍ដែលខ្ញុំបង្ហាញជូននេះណាអានោះដូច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 បើកគងរៀនអញ្ចឹងណាគោលការណ៍ដែលបង្ហាញជូននេះបាទគឺ គឺមាន4ចំណុចអ្នកប្រាជ្ញគេចែងថាអ្វីត្បិតទៅហាមពនមិនប៉ុន្តែការព្យាបាលត្រូវតែ4ចំណុចចំណុចទី1គឺចំណុចបំពន់កោសិកាឃើញទេបាទចំណុចទី1ចំណុចបំពន់កោសិកាចំណុចទី2គឺផ្នែកផ្នែកសម្អាតជាតិពុលចំណុចទី3ផ្នែកបើកផ្លូវឈាមចំណុចទី4ផ្នែកបកើនអុកស៊ីសែនណែដើម្បីដើម្បីឲ្យស្របទៅតាមគោលការណ៍ធម្មជាតិណែដែលមនុស្សមានបញ្ហាសុខភាពហ្នឹងគឺអ្នកប្រាជ្ញបានចែង4ចំណុចហ្នឹងសំខាន់សំខាន់ ឃើញហិយសួរថាចុះបើយកចំណុចទី1មកដោះស្រាយទៅបានហើយចាំបាច់យកចំណុចទី2ទី3ទី4ឯមកទៀតថាអត់ទៅរួចទេអត់ទៅរួចទេពីព្រោះរឿងរាវសុខភាពវាមានរឿងហើយរាងកាយរបស់យើងឃើញទេវាមានកោសិកាហើយចុះមានតែកោសិកាអត់មានសរសៃឈាមទេអីរាងកាយទាំងមូលហ្នឹងអត់មានអត់មានសរសៃឈាមទេអត់មានឈាមទេអីហើយរាងកាយទាំងមូលហ្នឹងអត់មានជាតិពុលទេអីរាងកាយទាំងមូលហ្នឹងអត់ត្រូវការអុកស៊ីហ្សែនត្រូវការទឹកអីទេអី ថាអត់ទេរៀងកាយទាំងដើមមូលនេះត្រូវការមកចប់ត្រូវការជើណាស់ដើម្បីគុំទៅជារៀងកាយនេះវាមានធៀបផ្សំជើណាស់គេទេអញ្ចឹងបានអ្នកប្រាជ្ញលើកឡើងនៅកថារួមណាក្នុងការដោះស្រាយហ្នឹងគឺទី1ត្រូវដោះស្រាយផ្នែកបំពង់ហ្នឹងឯងត្រូវហើយអាដោះស្រាយផ្នែកបំពង់ហ្នឹងទី2ត្រូវដោះស្រាយផ្នែកសម្អាតជាតិពុលទី3ត្រូវដោះស្រាយផ្នែកបើកលោឈាមទី4ត្រូវដោះស្រាយផ្នែកបកកើតអុកស៊ីសែននេះអាគោលការណ៍ហ្នឹងដែរអ្នកប្រាជ្ញគេលើកឡើងហើយជុំកាលយើងមានតើបំពង់មកមុខ ហើយយើងចេះតែថាវាត្រូវនេះត្រូវនោះវាត្រូវវាត្រូវໄວប៉ុន្តែសួរសំណួរថាវិជាទេវាហត់ជាបាទហ្នឹងហើយដែលកឡងម៉ោអ្នកដែលជ្រើសរើសខុសហ្នឹងដោយសារគាត់មិនយល់បាទដោយសារគាត់មិនយល់អ្នកអ្នកព្យាបាលអ្នកជំនួយហ្នឹងដែលគាត់ជ្រើសរើសក្រុមហ៊ុនខុសហ្នឹងណាបាទគាត់អត់យល់គាត់អត់យល់យ៉ាងម៉េច គាត់អត់យល់អញ្ចឹងគាត់ឮគេប្រកាសថាអូផលិតផលរបស់ខ្ញុំចេះចេះចេះត្រូវអានេះត្រូវអានោះប៉ាកែអានេះប៉ាកែអានោះអាត្រូវវាត្រូវហើយប៉ិនសំណួរសុរជាឬក៏មិនជានេះនេះសំណួរសុរជាឬក៏មិនជាអារឿងមិនខុសវាមិនខុសអីវាហាំប៉ុនចេះខុសណាហាំប៉ុនហ្មងខុសបើបើខុសមិនមែនហាំប៉ុនទេហាំប៉ុនត្រូវឲ្យមានខុសវាវីតាមីនប្រូឌីនរ៉េទាំង lain ហ្នឹងសុទ្ធត្រូវទាំងអស់តែប៉ុន្តែសំណួរសុរជាមិនជាហើយដល់តែយើងមកច្រឡំពាក្យហ្នឹង ដោយយើងអ្នកអ្នកអ្នកឈឺអ្នកជ្រើសរើសច្រឡំពាក្យថាអូត្រូវឮថាត្រូវនេះឮថាត្រូវនោះហើយត្រូវត្រូវហើយមែនខុសឲ្យវាបិញជាជាណាយើងអត់យល់អាហ្នឹងការអត់យល់នេះការអត់យល់នេះអ្នកជំងឺហ្នឹងគឺអត់យល់រួចស្ sạch ហើយអ្នកអ្នកសម្អាតចិត្តប្រើប្រាស់ផលិតផលណាមួយដែលគេប្រកាសថាត្រូវត្រូវហ្នឹងវាវាវាអត់យល់រួចស្ sạch ប so, well like, nao... ៉ុន្តែអ្នកដោះស្រ័យនឹងក៏នៅតែមិនយល់ដែរអ្នកជាបាលគេនឹងក៏អត់យល់ដែរហើយដូចចឹងពីព្រោះគាត់អត់បានសិក្សាស៊ីជ្រៅគាត់អត់មានចំណេះដឹងណាដល់គាត់អត់មានចំណេះដឹងគាត់ថាអានឹងត្រូវចេះចេះអះអាងរហូតដល់ហ៊ូពីកាពិតហើយដល់ទីបំផុតវាអត់ជាឃើញណាហើយម្យ៉ាងការអះអាងនឹងអាចថាមកពីមិនយល់มันមានចំណេះដឹងឬក៏វាអាចថា ដើម្បីទៅផលប្រយោជន៍ដើម្បីទៅផលប្រយោជន៍ឃើញនេះវាអញ្ចឹងទៀតក៏មានដែរណាអញ្ចឹងសរុបរួមទៅរឿងបំពន់គឺថាត្រូវឯកុសនេះប៉ុន្តែរឿងជាជាអានឹងរឿងមួយផ្សេងទៀតអញ្ចឹងហើយបានណាអ្នកជាបាល់អ្នកអ្នកអ្នកឈឺអឺតោះយើងមានចំណេះដឹងយើងមានចំណេះដឹងយើងវិភាគយើងមានការពិចារណាសំហែសំផលដំណូង ទៅតាមវិជាជីវៈត្រឹមត្រូវអានឹងចាំយើងទទួលយកហើយយើងគ្រាន់តែគេប្រកាសថាត្រូវយើងទទួលយកត្រូវវិញត្រូវមិនខោអីវាបាទដូចដូចយើងគេដាល់យើងមួយដៃអញ្ចឹងណាអាមួយដៃនោះធួនប៉ោងមុខហើយអាមួយដៃនោះគ្រាន់តែប៉ះតិចហើយសួរថាត្រូវវិញឆ្លើយត្រូវណាចូលដាក់មកត្រូវដូចគ្នានេះត្រូវហ្នឹងគេណាហើយអាត្រូវមួយទៀតខ িউ ហ្នឹងអានឹងបានត្រូវ តើតើជក់មុខហើយត្រូវមួយទៀតត្រូវថាថាហ្នឹងណាឡើងខ្ញុំប្រៀបធៀបបយលអញ្ចឹងណាហើយយើងវាបយលទៅតើឧទទាំងអស់ហើយដល់ចម្លើយដល់គេសួរសួរត្រូវនេះត្រូវត្រូវតះប៉ះមុខខ្ញុំប៉ះស្បែកខ្ញុំបាទហើយឲ្យមួយទៀតបាច់សួរឲ្យខៀវភ្នែកអញ្ចឹងអាហ្នឹងខ្ញុំលើកទេហោប្រៀបធៀបបយលអញ្ចឹងណាអញ្ចឹងហើយបានថាអ្នកជ្រើសរើសអឺសំខាន់ឧបុតដែលខ្ញុំមានបົດពិសោធន៍តរតែមានចំណេះដឹងបើមិនអញ្ចឹងទេខុសហើយខុសទៀតអញ្ចឹងយើងនេះរៀនអាហ្នឹងរៀនអាហ្នឹងជាជំនាញជាចំណេះដឹងអ អញ្ចឹងគឺផ្នែកបំពនបាទផ្នែកបំពននៃក្រុមហ៊ុន EVSI មានទាំងអស់ដោយសារអីបានមានទាំងអស់ដោយសារយើងវាមានប័ណ្ណពិសោធន៍ហើយយើងបានសិក្សារៀនសូត្រពីអ្នកប្រាជ្ញបានសិក្សាពីរៀនសូត្រពីអ្នកដែលជំនាញពិតប្រកបអ្នកទទួលបានពានរង្វាន់ Nobel ពិតប្រកបហើយដោយអញ្ចឹងទៅយើងវាមានចំណេះដឹងឃើញទេហើយមានចំណេះដឹងយើងមានផលិតផលគ្រប់គ្រាន់អញ្ចឹងចាំបាច់យកផលិតផលមកច្រើនធ្វើអីមិនទេដាក់តែមួយមុខត្រូវឲ្យទាំងអស់ហើយចប់ហើយចាំបាច់ពិបាកធ្វើអី ចំណូសួរថាមើលចាំបាច់យកហ្នឹងតាំងពី Easter Sea តាំងពី Natural តាំងពី IG Six តាំងពីស្អីស្អីហ្នឹងចាំយកយមកទៅអីដាក់តែមួយមុខជាហែងទាំងអស់ជំងឺហែង100មុខនៅក្នុងហ្នឹងអត់ទៅរួយទេអត់ទៅរួយទេអត់ទៅរួយទេឃើញទេអញ្ចឹងបំពอนនេះគឺក្រុមហ៊ុន APC មាន Spirulina Maca អាហ្នឹងវាមេបំពอนទូទៅហើយ Easter Sea វាផ្នែកប្រឆាំងរលាកហើយបំពอนដែរប៉ុន្តែផ្នែកប្រឆាំងរលាក ហើយ natural នោះផ្នែកខាងឆ្អឹងហើយពពក់ IC6 ពង្រឹងពពក់បំព័ន្ធនេះបំព័ន្ធផ្នែកពង្រឹងពព័ន្ធការពារហើយពពក់ lutein zeaxanthin នេះផ្នែកបំព័ន្ធទៅលើភ្នែកអ្នកដែលខ ساوي ភ្នែកខ ساوي អីហ្នឹងគេត្រូវប្រើហ្នឹងឃើញទេបាទអញ្ចឹងអញ្ចឹងបំព័ន្ធណាសុខសិនបំព័ន្ធទាំងអស់ប៉ណ្ណនឹងបៃចែកទៅលំអិតទៀតអញ្ចឹងបាននេថា អាអាចំណាញក្នុងការចេះផលិតផលក៏ចេះអាផ្នែកសុខភាពក៏ត្រូវចេះណែមិនត្រូវគុំគ្នាអញ្ចឹងມັນត្រូវរួចហើយយើងអត់ព្រងហើយគាត់នៅគេស្រ័យក្តែងក្តែងថានេះត្រូវនេះត្រូវនេះហើយចង្កល់អ្នកខ្លះដូចខ្ញុំនិយាយអញ្ចឹងអ្នកខ្លះការពុតតែមកចង្អាមវិញប៉ះនិយាយ20ចង្អាមណែមនុស្សយើងវាអញ្ចឹងហ្នឹងណាបាទមានភូតក្លះផោក្លះកុហកក្លះអីអញ្ចឹងទៅណែអានឹងអញ្ចឹងឲ្យដល់យើងវាមិនយល់យើងចេះតែតាមហ្នឹងទៅ ណ៎ធ្វើម៉េចអាហ្នឹងវាអញ្ចឹងអញ្ចឹងបានថាអារឿងបោះគេអាហ្នឹងរឿងបោះគេទៅព្រោះធម្មតាផ្សព្វផ្សាយយើងមិនអាចទៅហាមខាត់គេបានទេប៉ុន្តែសំខាន់រឿងរបស់យើងដែលត្រូវចេះនេះអាហ្នឹងបានយើងយើងបិទប្រកាសយើងយើងដឹងហើយយើងអាចជ្រើសរើសវាមិនសូវខុសវានៅតែមានខុសអញ្ចឹងប៉ុន្តែវាតិចវាតិចបើមិនអញ្ចឹងនេះខុសហើយរហូតគ្មានថ្ងៃត្រូវទេណ៎បើយើងអត់ចេះហ្នឹងអញ្ចឹងនេះផ្នែកបំផនយើងមានដំណោះបំផនកៅស្ការផលិតផលស្ពីរូលីណាម៉ាកាមេ ទី2ផ្នែកសម្អាតជាតិពុលណាស់ដូចខ្ញុំនិយាយមិញអញ្ចឹងហើយចូលបំពន់បានហើយចាំមករហោជាតិពុលសួរថាចូលអាក្នុងនឹងមានសារធាតុបដិញជាតិពុលទេមានតើមិនអត់មានទេប្រពោះអង្គទែអុកស៊ីដងនៅក្នុងនឹងមាននោះសូម្បីតែវីតាមីន C ក៏មានបដិញជាតិពុលដែរប៉ុន្តែការបដិញជាតិពុលនឹងវាមានកម្រិតរបស់វាដែលយើងយល់អញ្ចឹងគេណាយើងត្រូវហៅបន្តទៀតអញ្ចឹងជាតិពុលវាមានអីទៀតជាតិពុលវាមាននៅក្នុងពូវៀនអញ្ចឹងយើងមាន fiber វាមានតែសូឡូ ជម្រើសដូគ្នាបានអោះជាតិពុលក្នុងពវៀនហើយវាជ្រាបចូលក្នុងឈាមអញ្ចឹងជាតិពុលដូចជាក្នុងឈាមយើងប្រើទឹក ক্লো រ៉ូហ្វីលយើងមានដាក់ឃើញណាអញ្ចឹងចាំបាច់ទៅយក2 3មុខមកទៅអីទុកទៅមួយមុខក៏បានហើយជាតិពុលហ្នឹងវាមានរឿងរបស់វាអញ្ចឹងបាទមានរឿងរបស់វាអាហ្នឹងបើយើងអ្នកជំនាញពិតប្រាកដណាបានយើងត្រូវរកបើថាលុំលុំអាហ្នឹងតាមតណើប៉ិនការព្យាបាលយើងលុយយើងចង់បានហើយប៉ិនចង់បោនចង់ឲ្យអតិទជនជាដែរ បាទពូការងារនេះវាជារឿងសំខាន់ណាស់អាលុយកាលណាធ្វើចំនួនទៅទៅដើរលុយមកហើយណាលុយនោះវាដឹងតែមកហើយវាមិនទៅណាមកណីទេប៉ុន្តែសំខាន់បំផុតណាក្នុងនាមជាអ្នកព្យាបាលលុយទុកជាជំនាញក្រោយជំនាញទី1គឺត្រូវតរមជ្ឈបាយត្រូវតមានចំណេះដឹងក្នុងការជួយអតិជនឲ្យជាអានឹងជំនាញរបស់ក្រុមហ៊ុន NBC គឺអញ្ចឹងឯងណា បាទអញ្ចឹងបានចេះតើបយលចេតនាណែនំហ្នឹងទី3ផ្នែកបើកផ្លូវឈាមហ្នឹងឃើញទេហើយយើងយកអាបំពន់មកបើកផ្លូវឈាមបានទេថាបានប៉ុន្មានវាទៅម្រួយទេវាមានកម្រិតតដ ael ព្រោះសារជ្ជជាតិបំពន់ហ្នឹងក៏វាជួយជំរុញបង្កើនផ្លូវឈាមដែរប៉ុន្តែវាមិនអាចនៅក្នុងករណីដែលឈាមម៉ោម៉ោវាចេះទៅរួយប៉ិនដល់ពេលខ្លះវាខូចប្រព័ន្ធឈាមរត់ខ្លាំងអឺមិនបានតតដោះស្រាយប្រព័ន្ធឈាមរត់ហ្នឹងទៀតឃើញទេ បាទអញ្ចឹងគឺនេះអ្នកប្រាជ្ញគេបានបកើតអញ្ចឹងឲ្យយើងដឹងនេះអ្នកប្រាជ្ញគេបង្ហាញយើងហើយយើងត្រូវអរគុណអ្នកប្រាជ្ញគេបិយលអញ្ចឹងឯងយើងវាអត់យល់ដល់អញ្ចឹងគេយកតាបំផនមកមុខទៅស្បស្ស្រាយណាណីអញ្ចឹងទៅគេថាត្រូវចេះត្រូវចោះហើយយើងចេះតែត្រូវតាមគេអញ្ចឹងទៅយើងវាមិនចេះនិយាយត្រូវតាមគេទៅអញ្ចឹងបានគេឲ្យមានចំណេះដឹងហ្នឹងគេថាម៉េចគេថាទៅប៉ិនតែយើងធ្វើការពិចារណា បាទសូមបិទចេះដឹងឲ្យហ្នឹងនៅតែមិនគ្រប់គ្រាន់ផងឲ្យត្មមអត់យល់ផងណាអាហ្នឹងអញ្ចឹងយើងត្រូវណែដូចជាបើកផ្លូវឈាមដូចកូលេស៊ីផ្លាស់ដូចពពុអូមេហ្គា3ឯងវាជួយចលនាបេះដូងជួយរំលាយខ្លាញ់ឲ្យតលរយៈភាពជួយឲ្យតសៃឈាមទុនណាកូលេស៊ីផ្លាស់ឯហ្នឹងសួតតែជួយប្រព័ន្ធឈាមហ្នឹងហ่ะអញ្ចឹងយើងមានផ្នែកឈាមអញ្ចឹងហ่ะហើយយើងទៅរកអាផ្នែកផ្សេងមកដោះផ្នែកឈាមមិញទៅឲ្យត្រូវវិញត្រូវត្រូវតិចដែរណាត្រូវត្រូវតិចដែរវាមិនត្រូវច្រើន វិញជួយឲ្យជាទេណាមកទប់មកទប់ហ្នឹងហើយអញ្ចឹងបានយើងមានផលិតផលច្រើនបែបច្រើនយ៉ាងគ្រប់គ្រាន់ហ្នឹងហើយមូលហេតុដែលគ្រប់គ្រាន់និយាយតដែលអញ្ចឹងមកវិញមានចំណេះមកវិញមានបដិសោតបានវាមានគ្រប់គ្រាន់បើសិនអត់ចំណេះអត់បដិសោតទៅមានណាមិនដឹងផងมันយល់ផងណាមិនដឹងប្រើអីត្រូវប្រើអីផងផ្សំហែងឲ្យទៅលុំលុំត្រូវឲ្យទាំងអស់បដោយឲ្យទៅរួយខ្លួនយកលុយមកហើយចាប់ហ្នឹងចឹងដល់ពេលអត់ចេះយកតែឲ្យទៅលុយមកបានហើយ ណ៎ហើយគាត់ទៅលុយមកបានហ្នឹងហ្នឹងអត់ចេះហើយហ្នឹងបាទប៉ុន្តែយើងដឹងហើយអាតិជនគេច່າຍលុយណ៎បន្ទាប់នេះយើងក៏ត្រូវឲ្យផលទៅគេវិញគឺទទួលបានចំណេះដឹងដែរទាំងយើងទាំងគេជាទូទៅយើងច່າຍលុយណ៎យើងចង់បានផលប្រយោជន៍តែហ្នឹងក៏អ្នកព្យាបាលក៏គួគិតគូរដែរអ្នកព្យាបាលណ៎បាទឥឡូវយើងចូលទៅដល់ចំណុចទី4 ចំណុចទី4គឺបការើនអុកស៊ីហ្សែនណាការបការើនអុកស៊ីហ្សែនក្នុងខ្លួននេះសួរថារាងកាយរបស់មនុស្សនឹងត្រូវការអីខ្លះມັນត្រូវការទឹកມັນត្រូវការសារធាតុបំព័ន្ធມັນត្រូវការអុកស៊ីហ្សែនគេទេហើយជំងឺខ្លះវាពាក់ព័ន្ធនឹងកង្វះខាតអុកស៊ីហ្សែនជាពិសេសជំងឺដែលផ្លូវដង្ហើមនឹងឯងជំងឺផ្លូវដង្ហើមជំងឺកើតឡើងដោយពពួកមេរោគដោយពពួកប៉ារ៉ាស៊ីត ព <lad> ពួក <Lust> ប <sick -2> ាក់តេរីមួយចំនួនដែលបកកការរលាកដោយខ្វះអុកស៊ីហ្សែនហ្នឹងឯងដូចជាពពួកបាក់តេរីបកកឲ្យមានរលាកស្រមខួរជាដើមអាហ្នឹងហៅថា anaerobic virus ហ៎ពពួកបាក់តេរីដែលបកកការរលាកថ្លើមពពួកមេរោគបកកការរលាករោគស្ត្រីនៅច្រើនតទៀតសុខតតែជាពពួកមេរោគដែលមិនត្រូវការអុកស៊ីហ្សែនណាអញ្ចឹងកាលណាក្នុងខ្លួនអត់មានអុកស៊ីហ្សែនវាបង្កកការរលាកកੰងកធុំធេងឃើញទេ នៅចឹងតោះយើងដាក់អុកស៊ីហ្សែនទៅអោបញ្ហាផ្លូវដង្ហើមមួយចំនួនដែលដែលអតិថិជនមានជំងឺសួតមានជំងឺរបេងអី sort ទៅធ្វើការអុកស៊ីហ្សែនវាធ្វើឲ្យអុកស៊ីហ្សែន plet ចុះអញ្ចឹងក្រពះឈាមកំហំក៏វាខ្សោយដែរគេទេតោះយើងយល់អញ្ចឹងហ្នឹងមិនបានឲ្យយើងចេះតែដោះស្រាយការដោះស្រាយនឹងចេះតែផ្សព្វផ្សាយអ្នកខ្លះរហូតទៅដល់ខុសគោលការណ៍សុខភាពទាំងស្រុងហើយចេះតែជឿបាទជឿគ្មានហេតុផលជឿគ្មានចំណេះដឹងអីទេចេះតែជឿហ៎ អ្នកខ្ញុំអោចតែគេថាណែដែលខ្ញុំសង្កេតមកបើថាព្រឹមមិនប្រើអាហារបំពន់ណែដូចថាឥឡូវបំពន់នេះត្រូវនេះត្រូវនោះអានឹងនៅគ្រាន់បើទេណែមកមុខនៅក្រុមមុខណែមកមុខនឹងត្រូវក្រុមមុខអានឹងនៅគ្រាន់បើទេប៉ុនការផ្សព្វផ្សាយមកចំនួនណែខ្ញុំមិននិយាយពីរឿងក្រុមហ៊ុនគេទេប៉ុន្តែគាត់ខ្ញុំពន្យល់អញ្ចឹង we អត់ត្រូវជាមួយនឹងគោលការណ៍សុខភាពទាល់តែសោះតហ្មងហើយយើងចេះតែជឿទៅកើតណែឃើញទេ តែតើជឿតើគ្មានហេតុគ្មានផលទៅទៅតែខ្ញុំជាងគุยឆ្ងល់នេះគិតទៅមនុស្សយើងចឹងចោះណាបើមកតែគេបោកបាននឹងអត់ខុសទេបាទអានេះសុទ្ធតែរឿងវូអត់ចំណេះដឹងណាសុទ្ធតែរឿងអត់ចំណេះដឹងណាចឹងហើយបានតែគួអីស្ដាយណាស់បាទហើយជុំកាលការផ្សព្វផ្សាយយឹងដឹងមនុស្សសម័យឥឡូវគេគិតទៅរឿងលុយចឹងការផ្សព្វផ្សាយគេចេះតែថាមានវិធីសះល្បិចលឺល្បិចក្រមអូបាទ ត្រង់ណាយើងត្រូវតើអញ្ចឹងយើងរស់នៅក្នុងសម័យកាលមួយដែលដែលដែលវាអញ្ចឹងទាល់តែយើងនឹងខ្លាំងដែរណែហើយបើយើងដើរតាមក្រោយគេអានឹងវិវហើយវិវហើយបាទនេះថាបើយើងរស់នៅជាមួយអ្នកខ្លាំងតើយើងខ្លាំងគួរសមដែរបើថាមិនបានដូចគេក៏គួរសមដែរហើយបើយើងអត់អានឹងចាប់ហើយស្រែកគេថាគេថាអានឹងគោដល់គេថាអានឹងក្បៃក្បៃគេទៅអានឹងអញ្ចឹងណា វាមានដ like <soidity> ឹងអាណាគូអាណាកបីអាណាខ្មៅអាណាសអាណាស្នែងវិញស្នែងក្រិចអីផងហើយអញ្ចឹងបានថារឿងរាវវានៅលើចំណេះដឹងហ្នឹងសព្វសាទណាចំណេះដឹងសព្វសាទអញ្ចឹងផ្នែកអុកស៊ីហ្សែនហ្នឹងគេទៅកាលផ្នែកអុកស៊ីហ្សែនគេទេមនុស្សយើងធ្វើការអញ្ចឹងអញ្ចឹងឯងបានថាខ្វះហ្នឹងក៏អត់បានដែរព្រោះនៅសពថ្ងៃយើងយល់នៅក្នុងអីក្នុងក្រុងទំនើបហើយនៅក្នុងក្រុងទំនើបហ្នឹងទំនើបក្រុងប៉ុន្តែដីហុយពេញទឹកពេញដីហ្នឹងស្មានតែផ្សែងឡានផ្សែងម៉ូតូហ្នឹងស្មានតែអុកស៊ីហ្សែន mở mở oxygen cho group ế អត់ទេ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 បាទបើតផ្សែងបើតដីបើតទូលីនឹងឯងនឹងសម្ណាំងហើយសរសើររៀងកាយយើងចេះឲ្យយើងຮູ້នៅបានសពថ្ងៃហ្នឹងណាបើរៀងកាយនេះវាមិនចេះ process នៅអា oxygen ពីធម្មជាតិដែលពោពេញតដយដីទូលីនេះមិនដឹងជាយើងមិននៅបានអញ្ចឹងទេត្រូវកើតនៅបញ្ហាសូត្រគ្រប់គ្នាបាត់ហើយតែ យើងយើងគិតទៅរៀងការយើងនឹងវាវាខ្លាំងហ្នឹងបាទវាល្អណាស់និយាយទៅវាជាជាអវ័យមួយដែលជួយឲ្យឲ្យយើងអាចរស់នៅบ้านមិនធម្មតាទេឃើញទេប៉ុន្តែម្ដងតិចម្ដងតិចវានឹងរងគ្រោះវានឹងរងគ្រោះឃើញទេបាទអញ្ចឹងជំងឺក៏ត្រូវការបើកកាលអុកស៊ីហ្សែនណាអត់អុកស៊ីហ្សែនអត់បានទេទៅរួចទេហើយទឹកស្អាតក៏ត្រូវការដែរទឹកធុងទឹកចម្រោះ បាទត្រូវការដែរណាទឹកស្អាតហ្នឹងប៉ិនទឹកស្អាតហ្នឹងក៏យើងនិយាយថាគ្រាន់បើប៉ិនទៅនៅរឿងអុកស៊ីសែននៅរឿងអីហ្នឹងអញ្ចឹង៤ចំណុចនេះជាកត្តាសំខាន់ណាជាកត្តាដែលយើងត្រូវអនុវត្តនៅគោលការណ៍សុខភាពបាទអនុវត្តនៅគោលការណ៍សុខភាព៤កត្តាហ្នឹងកត្តាទី1ផ្នែកបំពង់កត្តាទី2ផ្នែកជាតិពុលកត្តាទី3ផ្នែកបើកភ្លៅឈាមកត្តាទី4ផ្នែកអុកស៊ីសែនហ្នឹងណា ពូមនុស្សឈឺដោយសារកតាណាមួយនៅក្នុងចំនួនកតាទាំងអស់ហ្នឹងឬក៏អាចពីរកតាឬក៏ដោយសារបីកតាបួនកតាក៏មានដែរអាស្រ័យទៅលើប្រភេទជំងឺដែលយើងត្រូវការធ្វើការវិភាគអញ្ចឹងមិនមែនចេះតែលេងសើចមិនមែនចេះតែថាអូត្រូវគ្រប់មុខគ្រប់មុខស្រួលដូចនិយាយទេណាគុំច្រឡំអូព្យាបាលមិនមែនចេះតែនេះទេបើយើងព្យាបាលពិតប្រកបអ្នកជំនាញពិតប្រកបមិនចេះតែអឺត្រេកតោអាលអឺ របស់នេះក៏ជារបស់នោះក៏ជាមិនទេខុសសាឡាហើយអ្នកព្យាបាលពិតប្រកបគឺអ្នកដែលអឺដែលមុននឹងនិយាយគឺគិតណាស់បាទពីព្រោះខ្លាចគេមិនជាណាហើយខំប្រឹងប្រែងរិះរ oe មកជួបបាននូវវិភាកអ្វីៗទាំងអស់គឺថាឲ្យឲ្យឲ្យអ្នកឈឺនឹងជានឹងអ្នកព្យាបាលពិតប្រកបមិនចេះតែនិយាយមិនចេះតែថាណ៎គេរៀបរាប់ពីរោគសញ្ញាមកយើងត្រូវដឹងអ អោរោគសញ្ញានេះចេះរោគសញ្ញានោះចុះអញ្ចឹងត្រូវយកស្អីទៅដោះស្រាយណែឲ្យជាត្រូវពឹងទៅលើស្អីខ្លះណែអានឹងអញ្ចឹងមិនចេះតែនិយាយស្រួលស្រួលងាយងាយដូចផ្សោផ្សាយសំងាញ់ទេម៉ាមិនមិនអញ្ចឹងទេណែហើយបើនិយាយស្រួលស្រួលងាយងាយអីហ្នឹងអានឹងសុទ្ធតែត្រូវការលុយហើយហ្នឹងណែអានឹងចង់ខ្ញុំចង់និយាយអញ្ចឹងសុទ្ធតែទីមួយវាអាចមិនយល់ទីពីរឲ្យតែរួចពីដៃហើយហ្នឹងម៉ា ចូលចំណុចទី3ការជាសះស្បើយកពឹងផ្អែកទៅលើស្មារតីដែរណែអាហ្នឹងក៏ជាចំណុចសំខាន់ដែរអញ្ចឹងហើយបានថារឿងរ៉ាវសុខភាពដូចខ្ញុំនិយាយទៅដែរថាមិនមែនជារឿងលេងទេវាត្រូវការពឹងផ្អែកទាំងកតាច្រើនយ៉ាងទាំងពីរអ្នកព្យាបាលណ៎ទាំងពីរអ្នកឈឺហ្នឹងផងដែរឃើញទេអ្នកឈឺហ្នឹងក៏ត្រូវមានការយល់ដឹងត្រូវមានស្មារតីល្អត្រូវមានចំណេះដឹងហើយអាស្មារតីល្អនេះណា អាន uh, <laughs> uh, oh, ឹងវាតកតងរឿងចំណេះដឹងទៀតមនុស្សដែលបាក់ស្មារតីហើយទូបីឈឺស្រាលក្នុងការងារស្រួងការព្យាបាលក៏នឹងទៅធุนដែរឃើញនេះអានឹងត្រូវទៅសិក្សាអញ្ចឹងទៀតហ្នឹងមិនស្រួលទេដូចខ្ញុំនិយាយអឺរួចស្រាច់ទៅហើយថាមិនស្រួលទេមិនដូចថាទេណាបាទហើយអញ្ចឹងហើយត្រូវពឹងទៅលើអញ្ចឹងណែអ្នកដែលមានស្មារតីល្អអានឹងឆាប់ឈាទៅផលិតផលក៏ប្រកែអ្នកព្យាបាលក៏ គោគោជំនាញមានផលិតផលគ្រប់គ្រាន់ប៉ុន្តែទៅអ្នកបាក់ស្មារតីនេះមិនងាយទេជំងឺដែលបាក់ស្មារតីមានការលំបាកណាអញ្ចឹងទៀមទាបុគ្គលដែលជាអ្នកឈឺហ្នឹងមានស្មារតីរឹងមាំផងតាមការដែលត្រូវមានចិត្តសាសផ្សេងផ្សេងលើកយកមកបច្ច័យកមកជូនផងហើយអារឿងស្មារតីនេះអឺវាពិបាកតិចមិនមិនស្រួលទេបាទមិនស្រួលទេអារឿងស្មារតីហ្នឹង នៅតែវាមានការលំបាកអញ្ចឹងបានខ្ញុំមិនរៀនផ្នែកខាងគេហៅថាប៉េះឈួតខ្លាចឈួតទៅដល់ប៉េះហ្នឹងទៅប្រហែលព្យាបាលអត់ជាឈួតទៅដែរនឹងប៉េះបាទនិយាយលេងសើចគឺពិតប្រកបណាអ្នកដែលមានស្មារតីល្អអ្នកនឹងងាយឆាប់ជាណាបើអ្នកដែលមានស្មារតីមិនល្អប្រាកដ អញ្ចឹងហើយទៀមទាការពង្រឹងស្មារតីហើយស្មារតីល្អនេះយ៉ាងម៉េចដែលភាកច្រើនយើងសង្កេតឃើញណាស្មារតីល្អនេះតកតងទៅនឹងចំណេះដឹងបាទតកតងចំណេះដឹងជាកត្តាសំខាន់ណាស់តើខ្វះចំណេះដឹងស្មារតីមិនសូវល្អទេវល់វល់ឆាប់ជឿឆាប់ចាញ់ដែលជឿជឿជ្រុលពេកណាហើយដល់ពេលអាចចាញ់ចាញ់ខ្លាចជ្រុលពេកណាបាទឆាប់ភ័យណាអានេះអញ្ចឹងមករឿងស្មារតីអារឿងចំណេះដឹងហ្នឹងសំខាន់ណាស់ ឆាប់បាក់ឆាប់ខ្លាយឆាប់ភ័យនឹងឆាប់ជឿគេនឹងគេនិយាយបន្តិចជឿអោយតែគេនិយាយស្អីក៏ជឿដែរអាគ្មានហេតុផលអីហ្នឹងណាអញ្ចឹងបានរឿងហ្នឹងរឿងរឿងបបាក់ដែរមិនអញ្ចឹងបានថាយើងទៀមទាការពង្រឹងចំណេះដឹងការណាមានចំណេះដឹងពុទ្ធប្រកបត្រឹមត្រូវចំណេះដឹងគឺថានាំឲ្យយើងចេះគិតចេះគូស្មារតីយើងក៏ល្អដែរអញ្ចឹងអាបញ្ហាផ្លូវចិត្តនេះណេះក៏ពង្រឹងតាមរយៈការចេះដឹងណាតែតែរៀនច្រើន ណើស្ដាប់ច្រើនពិចារណាច្រើនណើមើលច្រើនស្វាញ់រោចំណេះដឹងច្រើនស្មារតីវាធොយហើយអត់ស្មារតីអន់ធොយហើយព្រោះមនុស្សដែលស្មារតីបកកែហ្នឹងគឺគឺអ្នកចេះអ្នកចេះហ្នឹងគឺស្មារតីគេបកកែហើយហើយអ្នកដែលមិនចេះហ្នឹងគឺស្មារតីគាត់ទន់ខ្សោយណាស់បាទឆាប់ជឿឆាប់ចាញ់ណាស់បាទហ្នឹងចឹងចឹងហើយបាននៅក្នុងផ្នែកស្មារតីនេះផ្នែកសុខភាពក៏ជាផ្នែកមួយដែរយើងជំនាំមើលទៅវិជ្ជាបាលអ្នកណាដែលបាក់ទឹកចិត្តដែលនិយាយស្ដាប់គ្នាវិញបាន ណអាហ្នឹងគឺពិបាកពិបាកវិជាបาลតែខ្ញុំនិយាយធងចឹងហ្មងបាទខ្ញុំជួបច្រើនហើយបាទអឺអ្នកដែលមានស្មារតីមិនល្អនេះវិជាបาลមិនងាយទេបាទពិបាកមកនិយាយធងហ្មងហ្នឹងហើយបើបិទប្រកាសទៅបីគ្រូពេទ្យណាក៏គាត់អោនតែអញ្ចឹងបានផ្នែកវិជ្ជាសាស្ត្រគេខៀលនិយាយច្រើនណាគេដាក់ឋានឲ្យពេទ្យលក់ហ្មងមើលទៅរៀងមិនសូវមើលទៅរៀងមិនចូលចូលណាហោះលេបឋានឲ្យពេទ្យមកកុំឲ្យនិយាយឆានបាទអាហ្នឹងពេទ្យគេមានទៅប៉ិយលអ មើលតើពួកងាយស្ដាប់គ្នាបានប្រហ៎ងាយជួលជិះនេះចេញទៅទីនោះបាទដល់ចឹងដាក់តែត្រាំមួយដេញឲ្យដេញឲ្យណាននេះដល់ត្រាំស័យប្រាសាទអត្តស័យប្រាសាទហ្នឹងវាកបៃឈួតទៅចាំបាទដូចយើងលេបត្រាំឈួតចឹងហ្នឹងអាហ្នឹងងាយឲ្យចាំដល់យើងយល់ចឹងផងចឹងបានពេលដែលគេងាយលេងស្ដាប់ងាយលេងនេះឲ្យគេដាក់អាត្រាំហ្នឹងឲ្យដេញដល់ទៅលេបត្រាំហ្នឹងសិនលេបបែកក្លះខែសិនចាំមチュបទៀតគំឲ្យវាពិបាកអាហ្នឹងចឹងប៉ុន្តែយើង ខ្ញុំបាទក៏ធ្វើការបញ្ញលឱ្យយល់អញ្ចឹងដើម្បីពង្រឹងស្មារតីเตรียมเตียការចេះដឹងណាเตรียมเตียការចេះដឹងណាអញ្ចឹងចេះដឹងតោះយើងឧស្សាហ៍មើលឧស្សាហ៍ស្ដាប់ឧស្សាហ៍យល់សាររៀនសាស្ត្រអានឹងມັນបានហើយពិចារណាស្ដាប់ហើយពិចារណាមិនស្ដាប់ចោលទេណាអាមួយគ្រាន់តែស្ដាប់ហើយចោលអាមួយស្ដាប់ហើយស្ដាប់ទៀតស្ដាប់ហើយស្ដាប់ទៀតស្ដាប់ហើយពិចារណារហូតទៅដល់ខ្លួនឯងនឹងចេះហើយសន្សំសន្សំឱ្យបាន4-10ឆ្នាំមក បន្តិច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 យូរទៅចំណេះណែនខ្លួនស្មារតីរឹងមាំដងបាទរឹងមាំបាទអញ្ចឹងកថាទី3ធំការជាសះស្បើយពីស្មារតីនេះក៏ជាកថាសំខាន់ដែរជាជំនួយណាបាទអញ្ចឹងយើងសរុបសង្ខេបពីការជាសះស្បើយមកវិញបាទការជាសះស្បើយយើងត្រូវត្រូវពឹងទៅលើកថាទាំងអស់ហ្នឹងអាចមានប៉តិស័យកថាមួយណាទេណាអាចមានប៉តិស័យកថាមួយតាទេ ណ៎អញ្ចឹងហើយបានការព្យាបាលយើងត្រូវបတ်បែនតាមកលៈទេតៈទេសៈទៅតាមស្ថានភាពនៃបញ្ហាណ៎ត្រូវពឹងទៅលើកតាទាំងអស់រួមគ្នាទី1គឺពឹងទៅលើអសត់សម័យបើចាំបាច់មិនច াউ លទេគុំគុំយល់ច្រឡំថាច াউ លអសត់សម័យអីអោះហើយជំងឺទាំងនោះប្អែមទៅច াউ លធ្វើមិនជំងឺលើកឈាមទៅច াউ លឬមិនជំងឺបេះដូងទៅច াউ លទៅមិនឃើញណ៎ហើយជំងឺមកចំនួនធំទៀតគឺថាត្រូវតែប្រើជាដាច់ខាត ពីបសុទ្ធសម័យដូចខ្ញុំបានលើកឡើងអញ្ចឹងបែបវិទ្យាសាស្ត្រអ្នកផលិតអសុទ្ធសម័យមិនមែនមនុស្សអន់ទេមនុស្សសិស្សដែលគេសិក្សាស្រាវជ្រាវហើយបាទសិក្សាស្រាវជ្រាវហើយបាទដើម្បីអីដើម្បីរមជ្ឈបាយជួយទៅដល់ជំងឺមួយចំនួនធំណ៎ដើម្បីឲ្យមនុស្សនឹងຮູ້បានបន្តទៀតយល់ទេអញ្ចឹងយើងអត់មានទៅតែអីខ្ញុំជាបាល់ហ่าហ្នឹងបញ្ចោលអសុទ្ធសម័យច្រឡំធំហើយច្រឡំធំហើយបើយើងមិនយល់យើងមិន យើងមិនចេះទេគឺថាអត់ទៅរួចទេណាបាទអញ្ចឹងគឺពឹងផ្អែកទៅលើអសត់ស្មៃព្រោះអសត់ស្មៃគឺជាដែរតាមិនមែនអសត់ស្មៃអត់ជាណាឥឡូវមើលមានមានអសត់ស្មៃជាដែរជាតាឃើញហីមកកណូក៏ដាក់ជានៅពេតហ្នឹងមានទីពេតមកកណូហ្នឹងណាអញ្ចឹងបើអត់ជាគេមិនបើកទីពេតអញ្ចឹងអសត់ស្មៃគឺយើងត្រូវពឹងក៏ប៉ុន្តែយើងមិនមែនពឹងទៅលើអសត់ស្មៃតែមួយទេព្រោះមានអ្នកជំនឿខ្លះក៏អត់ជាដែរ ឃើញ uhm នេះអ្នកជាគឺក لاص ក៏អត់ជាដែរប្រើសតសម័យហ្នឹងមានអ្នកជាជាក៏ជាហើយចុះអ្នកជាមានហ្នឹងមានដូចគ្នាហើយសួរសម្ដូរថាម៉េចមិនជាពីព្រោះយើងមើលណូកថាទី1អ្នកជាពីអសតសម័យនេះក៏មានឃើញទេហើយកថាទី2អ្នកជាពីអាហាក៏មានឃើញទេអញ្ចឹងការជានេះយើងយើងត្រូវសង្កត់ធ្ងន់ការជានេះ ការជាពីជំងឺណាមួយវាពឹងទៅលើអាសត់សម័យហ្នឹងត្រូវហើយប៉ុន្តែក៏ពឹងទៅលើអាហារដែរជាចាំបាច់បើយើងខ្វះអាហារអសុនសម័យទៅមិនរួយពីព្រោះអឺសមត្ថភាពសះពីកំណត់របស់យើងវាធ្លាក់ចុះអូខេគឺយើងជាពីជំងឺណាកន្លងមកជំងឺយើងជាសុខភាពល្អរហូតបដាល់សបថ្ងៃហ្នឹងដោយសារអាហារតាំងពីក្មេងមកដល់ចាស់ហ្នឹងបើគុំតែមានអាហារស្លាប់បាត់ហើយ អូសអូសម াইন ាក៏ជួយមិនទាន់ដែរឃើញទេអញ្ចឹងការជៀវពីជំងឺក៏កកកជៀវពីอาหารនឹងដែរឃើញទេយើងអត់ដឹងយើងអត់បានសិក្សារៀនសូត្រយើងអត់ដឹងទេព្រោះរាងកាយយើងប្រកែរាងកាយយើងវាចេះសះខ្លួនឯងវាចេះជួយរាងកាយនឹងឲ្យដើរតមុខខ្លួនឯងណាប៉ុន្តែដោយសាររាងកាយនឹងវាធ្លាក់ដោយសាររាងកាយនឹងវាមិនមានសារធាតុបំពេញល្អណែរាងកាយយើងនឹងវាអត់មានសារធាតុបំពេញល្អដូច្នេះទៅ វាធ្វើឲ្យអសុទ្ធសម័យហ្នឹងវាអាចជួយកើតទេណាព្រោះជំងឺរំរាយភាកច្រើនជាជំងឺដែលរាងកាយធ្លាក់ដូច្នេះយើងត្រូវប្រើប្រាស់ផលិតផលជាបាយអាហារបំពេញដើម្បីបង្កើនធម្មពលផ្សះរបស់រាងកាយហ្នឹងឲ្យខ្លាំងឡើងវិញបូកផ្សំជាមួយអសុទ្ធសម័យណាដើម្បីចាំបាច់ត្រូវប្រើអាហ្នឹងវាធ្វើឲ្យយើងជាណាយើងបត់ពិសោធន៍អញ្ចឹងអាហ្នឹងมันបានហើយបើយើងអត់បត់ពិសោធន៍ផងហើយយើងចេះតែអះអាងអង់ឡិកអះអាងកើតទៅមិនរួចទេហើយក៏ មានការជាសះស្បើយពីផ្លូវចិត្តអាផ្លូវចិត្តហ្នឹងគឺផ្លូវចិត្តរបស់អ្នកឈឺបាទផ្លូវចិត្តរបស់អ្នកឈឺអាហ្នឹងក៏ជួយដែរណាប៉ុន្តែកត្តាធំពីរដែលខ្ញុំលើកឡើងហ្នឹងគឺថាត្រូវពឹងគ្នាទៅវិញទៅមកហើយបើមិនអញ្ចឹងទេអត់ជាទេឃើញឃើញឃើញគ្រូប៉ែតក៏ថាមិនខ្មិចក៏ថាណែផัฒនំហ្នឹងត្រូវខំប្រឹងហូបបាយផងហេតុអីបានអញ្ចឹងពីថាហូបបាយផងណាទទួលទានអាហារផងហ្នឹងមានន័យថាម៉េចមានន័យថាឲ្យមានសារជាតិបំពេញជ្រើន ប៉ុន្តែក្នុងអាហាររបស់យើងបើទៅបីថាយើងប្រឹងយ៉ាងណាក៏ដោយវាមិនអាចទៅរួចទេនៅសារជីវជាតិបំពេញតលយៈភិបដែលមានវីតាមីនប្រូទីនរ៉ែហ្នឹងគឺมันងាយទេទាល់តែយើងរោជំនួយឃើញទេហើយក្នុងការរោជំនួយហ្នឹងយើងត្រូវហៅអាហារបំពេញឲ្យអាហារបំពេញបៃចែកទៅ4ចំណុចធំធំទៀត nghe ទេត្រូវបៃចែកចឹងទៀតហើយការដោះស្រាយអាស្រាយទៅលើស្ថានភាពសុខភាពរបស់អ្នកឈឺហ្នឹងតើឈឺបែបណាឈឺប្រភេទណា យើងត្រូវយកផលិតផលអីទៅដោះស្រាយយ៉ាងម៉េចអានឹងបានជៀសបានហើយបើយើងមិនធ្វើបែបហ្នឹងទេមិនងាយទេមិនងាយទេគរអតិធិជនយើងកឡងមកណាអ្នកមក EBC ហ្នឹងប្រើជាប្រើជាគាត់នៅយូរញ៉ាប់តែប៉ុណ្ណឹងពួកគាត់ឈឺយូរឆ្នាំណាដោយសារអីដោយសារយើងយើងយល់ច្បាស់ណាអញ្ចឹងគឺពេលក្រោយយើងដាក់ឧស្សាហ៍សម័យទៅជាមួយចោលមិនបានចោលបានទេជំងឺមួយចំនួនធំហ្នឹង ណាប៉ុន្តែផ្នែកផលិតផលអាហារបំ pon ក៏ចាំបាច់ត្រូវប្រើហើយស្មារតីអានឹងយើងវាជារឿងរបស់អ្នកជំនឿបាទគ្រាន់តែថាយើងសិក្សារៀនសូត្រទៅជួយបកើនស្មារតីទៅមិនឆាប់ជាអីចឹងណាបាទអញ្ចឹងឥឡូវសរុបសង្ខេបអំពីការជាសះស្បើយហ្នឹងគឺត្រូវពឹងទៅលើអសុទ្ធក៏យើងពឹងទៅលើពឹងទៅលើអាហារបំ pon ក៏យើងពឹងដែរប៉ុន្តែគ្រាន់តែថាអសុទ្ធអាជំនឿណាដែលចាំបាច់ត្រូវប្រើប្រើណាបាទណាដែលអត់ចាំបាច់ទេ ក៏យើងអាចអត់ប្រើក៏បានប៉ុន្តែលុះត្រាវាអត់ចាំបាច់ណាជំងឺមួយចំនួនចាំបាច់ពីព្រោះពាក្យថាអសត់ហ្នឹងយើងដឹងហើយអសត់ហ្នឹងវាគីមីអញ្ចឹងបើក្នុងករណីដែលយើងប្រើច្រើនអាហ្នឹងក៏វាឡងមកវិញអាហ្នឹងក៏មានដែរយើងដឹងទៅអស់គ្នាហើយណាបាទប៉ុន្តែសួរចោលវាបានទេអត់បានទេវាត្រូវបတ်បែនតាមកលៈទេសៈអញ្ចឹងអញ្ចឹងហើយខ្ញុំប្រៀបធៀបដូចជាអ្នកវាយបុកអញ្ចឹងណា បាទយើងមិនមែនប្រើមកក្បាច់ទេអ្នកវៃបុកឡើងទៅចេះតែមកជង្គង់ហ្នឹងមិនបានត្រូវចេះកែងចេះស្អីស្អីសប់បែបយ៉ាងពាកថាវៃបុកឡើងប្រដាល់ហ្នឹងត្រូវចេះគ្រប់ស្នាតហ្នឹងអ្ហ៎ណាបើទៅរួចបើមិនចឹងទេប៉ះជាមួយនឹងជើងខ្លាំងមិនទៅរួចណាអាហ្នឹងចង់បញ្យល់ព្រីធៀមចឹងណាចឹងអ្នកព្យាបាលក៏ចឹងដែរត្រូវចេះគ្រប់ស្នាតណាស្នាតនេះស្នាតនោះត្រូវដកថយត្រូវដាក់បញ្ចូលត្រូវធ្វើយ៉ាងម៉េចយ៉ាងម៉េច អានឹងប្អែកទៅលើស្ថានភាពនៃបញ្ហាហ្នឹងណែអានឹងតើអញ្ចឹងហើយអញ្ចឹងហើយបានយើងនឹកទៅដល់ការផ្សព្វផ្សាយសពថ្ងៃអូគេថាអញ្ចេះថាចុះមងងីទេមងងីទេបើអត់យល់អីសោះអញ្ចេះហើយអញ្ចឹងហើយបានអតេដិជនភាកច្រើនជ្រើសរើសខុសជ្រើសរើសខុសដោយគាត់មិនបានយល់ហើយកតាជ្រើសរើសខុសនេះដោយដោយអីដោយសារតែអឺចំណេះដឹងហ្នឹងវាអត់មានចំណេះដឹងបើអត់មានចំណេះដឹងនិយាយឲ្យគេថា ដែលគេថាហ្នឹងល្អល្អគេថាក្អកក្អរហ្នឹងតាមតែគេថាបាទហើយអ្វីដែលត្រូវធ្វើបន្ថែមនេះបើអាចហាត់ប្រានក្នុងករណីជំងឺខ្លះវាជាជំងឺដែលអាចហាត់ប្រានបានអាហ្នឹងយើងហាត់ណាតែជំងឺខ្លះដែលមិនអាចអាហ្នឹងយើងអត់ទេទៅតាមប្រភេទជំងឺទៀតមិនមែនថាឲ្យជំងឺស្អីហាត់ប្រានទេណាតែច្រឡំទៅគងទៅឈឺស្លាក់ខ្វើខ្វើឲ្យគេថាជោះមិនគោហាត់ប្រានខ្លៅទៅឈឺអញ្ចឹងសារតរុត ណ៎លងែកឡើងយប់ឡើងដេកយំបដោយអានឹងចឹងហ្នឹងអាចឹងបានថាយើងត្រូវយល់តាមកលតិសៈបាទហាត់ប្រានប្រើផលិតផលបាទអានឹងជាចឹងដែលលើកខ្ញុំបាទដោយការជម្រាបជូនបោកស្រាយពញ្ញុលប៉ុណ្ណឹងទៅចោះឲ្យបងបងបងអូនទាំងអស់ដែលមានបញ្ហាសុខភាពកន្លងមកនៅដោះស្រាយអត់តាន់ចេញណាជាពិសេសប្រព័ន្ធផ្ដាល់ចំណេះដឹងគឺមាននៅ YouTube EBC ពលិសុខភាពណា បាទចង់ចេះចង់ដឹងឲ្យចំណេះហ្នឹងត្រូវសំបន្តិចបន្តិចមិនមែនមើលមួយថ្ងៃសំបចេះហ្មងទេតលរំសំបន្តិចបន្តិចចឹងបានថាក្នុង YouTube ហ្នឹងមានច្រើនណាស់ចង់មើលពីជំងឺអីមើលទៅខ្ញុំបានផ្សព្វផ្សាយឲ្យនឹងព្យាយាមអឺធ្វើ YouTube នេះឲ្យបានច្រើនទៀតដើម្បីឲ្យបងប្អូនបងប្អូនមានចំណេះដឹងណាព្រោះគ្មានអីក្រៅពីឲ្យអតីតជនមានចំណេះដឹងទេបាទកាលណាមនុស្សយើងមានចំណេះដឹងទៅកតារីករាយហើយ ចំណេះដឹងនេះយើងចែកតគ្នាទៅណាបាទពួកម្នាក់ម្នាក់ក៏យ៉ាងណាក៏ដោយជំនាញយ៉ាងណាក៏វាមិនដែលហួស100ដែរបាទបាទធំតែ100ហ្នឹងណាអឺនេះជាធម្មជាតិតែអាយុកាលរបស់មនុស្សហ្នឹង100 100ជាងតិចតួចហ្នឹងបាទហើយយើងជាអន្សមទៅអឺដល់ដល់អាយុ80000ឆ្នាំអីទៅណាក្រោយក្រោយទៅទៀតបាទទៅជំនាន់ព្រះសេអាមត្រីហ្នឹង80000ឆ្នាំ បើ0 30000ឆ្នាំអានឹងរឿងតទៀតហើយចូលនិពានបដអីបែអញ្ចឹងកំភ្លេចណាតកតងតាមលេខទូរស័ព្ទណាដោយបានបញ្ជាក់ជូនអញ្ចឹងឲ្យសុំអរគុណច្រើនចំពោះការទស្សនាកំភ្លេចជួយចែកចាយព័ត៌មានតតគ្នាផងណាឲ្យបងបងប្អូនៗជននេះគាត់បានចេះបានដឹងបាទអឺហាក់បីដូចជាវែងតិចនៅក្នុងខ្សែវីដេអូនេះមើលចូលមួយម៉ោងបាត់ហើយសូមអរគុណសូមជំរាបលាជួបគ្នានៅព្រឹត្តិការណ៍ក្រោយៗទៀតបាទ